រិកិរិយាហនមាសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះពៀអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញ័យយថាទាំងពួងដោយប្របីចំពោះមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយអញ្ចឹងយើងចូលមកនៅក្នុងម៉ោងសតបដ្ឋានសតបដ្ឋាននិយាយឲ្យងាយស្ដាប់មកគឺកន្លែងគួររលឹកកន្លែងគួរតាមដានកន្លែងដែលគួរផ្ដោតចិត្តហើយការដែលមិនបានសិក្សានៅសតបដ្ឋានយើងចេះតែផ្ដោតចិត្តខុសកន្លែងហើយតែខុសកន្លែងការຕົកណែមុននឹងតខ្ញុំនិយាយរឿងមួយស្ដាប់ថាកុំដើរខុសកន្លងបីដាអញ្ចឹងណាកាលសម័យមួយនោះពពុតយើងហ្នឹងកើតជាសត្វប្រជាជាតិចាចាហ្នឹងហើយសត្វប្រជាជាតិហ្នឹងសត្វរបៀបសត្វស្លាបតូចសត្វនៅអាដីអាចប៉ុណ្ណាគេព្យួរអញ្ចឹងទៅវានៅហើយនៅដីដែលគេព្យួរត្រឡប់ត្រឡប់អញ្ចឹងវាមានប្រហោងខាងក្រោមខាងក្រោមចាហើយពេលដែលឪពុកចេញទៅរកចំណីផ្ដាំកូនថាចូលកូនកុំដើរឲ្យខុសកន្លងបៃតាកន្លងបៃតាហ្នឹងគឺថាកុំចេញពីក្របខណ្ឌចាអាកន្លែងអាចប៉ណ្ណាស់ហ្នឹងតែចេញខុសពីហ្នឹងគ្រោះថ្នាក់ប៉ិនជាតិជាក្មេងក្មេងមនុស្សក៏ដោយក្មេងសត្វក៏ដោយវាចូលចិត្តលេងមិនចឹងទៅបើចេះតែលោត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 ទៅវាផុតពីអាម្ដុំអាចប៉ណ្ណាស់ហ្នឹងបានសត្វក្អែកឆាបយកទៅបាត់ដំបងឡើយភ័យចាប៉ុន្តែនឹកឃើញថាខ្លួនធ្វើខុសនឹងបៃតាចឹងទៅក៏និយាយទៅកាន់សត្វក្អែកហ្នឹងថាអាក្អែកខ្មៅទាំងស្បែកនេះឯងនេះខ្លាំងបានតែអញអត់ដឹងខ្លួនទេបើសិនជាប្រយុទ្ធតស៊ូនឹងគ្នាអញដឹងខ្លួនណាអូប្រហែលឯងនឹងអញវៃងាប់ណែប្រៅបាយចាតែចឹងទៅក្អែកនឹងយីអាកូនសត្វច្រឡើមឆ្លើយហ៊ានតស៊ូជាមួយអញផងមកបើគិតថាឯងខ្លាំងតោះច្បាំងគ្នាតើទៅច្បាំងក៏ច្បាំងប៉ុនយកទៅដាក់កន្លែងអញវិញសិនហ្នឹងហើយដល់ពេលយកទៅដាក់កន្លែងឲ្យដាក់ឲ្យចិត្តទៅកន្លែងអាចប៉ុណ្ណាស់ហ្នឹងហាក់អាចប៉ុណ្ណាស់ដែលគេភ្ជួរឲ្យវាត្រូវដីទៅវារឹងណាចាហ្នឹងហើយដល់ពេលដាក់ហើយចឹងក្អែកគេទុំខាងលើគេថាមើលហើយនៅអេរៀបខ្លួនតិចសិនហ្នឹងហើយដល់ពេលចឹងទៅចាប់ផ្ដើមនិយាយបិឈឺអាខ្មែកអាខ្មៅក្អែកខ្មៅទាំងស្បែកខ្មៅទាំងពពុះហើយចូលមកអញធាក់តាមមួយជើងងប់ឥឡូវណាដល់ក្អែកធ្វើម៉េចឲ្យក្អែកនឹងខឹងណាចាដល់ក្អែកនឹងខឹងខឹងមែនតើអាសត្វបើហឺននេះបើហើយអញទៅគេមិនទៅចឹកធម្មតាទេគឺបោះពួយទៅលោត
ៅលើដើម្បីហៅទៅបុកមកមកបង្ហឹងឲ្យឲ្យស្លាប់ហ៎តែពេលបោះពួយមកនៅតែមកចូលមកអញមិនខ្លាចទៅចូលមកអញខ្លាចនោះកាន់តែពួយខ្លាំងឡើងឡើងដល់មកកឹកគិតចូលឲ្យអាចបណ្ណះទៅអាក្អែកនឹងបុកអាចបណ្ណះងាប់បាត់ចា៎អានេះរឿងហ្នឹងព្រះអង្គសរុបមកថាយ៉ាងណាមិញពិខុទាំងឡាយកុំដើរខុសកន្លងបៃតាចឹងណាកុំដើរក្រៅកន្លងបៃតាចឹងពាក្យថាភិក្ខុនឹងភិក្ខុនៃក៏ដោយបាសកបាសិកាទាំងអស់នឹងដែលជាអ្នកគោរពប្រតិបត្តិព្រះអង្គនឹងថាកុំដើរខុសគន្លងបៃតាតើគន្លងបៃតាដែលព្រះអង្គចង់សម្ដែងនោះស្អីគេគឺសតបដ្ឋាន4ហ្នឹងឯងដែលយើងនឹងរៀននឹងឯងដែលកំពុងរៀននឹងឯងបាទហើយតើដើរខុសគន្លងនឹងហើយចិត្តនឹងវាមានល្បួសចិត្តនឹងមានតម្បៅច្រើនហើយតើកាលណាដើរនៅក្នុងគន្លងនឹងល្បួសអីក៏សាបដែរអញ្ចឹងយើងចាប់ផ្ដើមតែម្ដងនៅក្នុងមេរៀនបន្តអញ្ចឹងដោយសារថ្ងៃនេះមានសិស្សថ្មីចូល class ផង Welcome to Satipatthana class នេះស្វាគមន៍សិស្សថ្មីថាយើងរៀននៅក្នុង Satipatthana នេះរៀនរឿងអីគឺរៀនពី awareness ធម៌ដែលគួររលឹកនឹងហើយធរដែលគួររលឹកដែលយើងត្រូវរៀនហ្នឹងគឺមាន4ណារំលឹកសារឡើងវិញតិចដើម្បីឲ្យយើងដឹងថារៀនពីអីប៉ុន្តែកុំភ្លេចទៅមើលវីដេអូទី1មកវិញណាដូចជាបាន share ចែកដែរណាហ្នឹងហើយទី1យើងរៀនពីកាយានុបស្សនាសតបដ្ឋានហើយឥឡូវហ្នឹងយើងកំពុងតែរៀនពីអាហ្នឹងឯងអត់តាន់ចប់ទេហើយទី2យើងនឹងរៀននេះយើងទាំងអស់គ្នាអត់តានបានរៀនទេវេទនានុបស្សនាសតបដ្ឋានហើយទី3យើងនឹងរៀនពីចិត្តានុបស្សនាសតបដ្ឋានហើយទី4នឹងរៀនអំពីធម្មានុបស្សនាសតបដ្ឋានទាំងអស់នេះគឺនិយាយទាំងអស់ពីរូបរាងកាយរបស់យើងអត់មានលើកលែងតណាទេហើយមិននិយាយតែពីរូបរាងកាយទេរួចពីកាយទៅនិយាយពីវេទនានិយាយពីចិត្តនិយាយពីធម៌ផ្សេងផ្សេងដែលកើតនៅក្នុងរាងកាយហ្នឹងអញ្ចឹងយើងទៅមេរៀនបន្តថ្ងៃនេះតែម្ដងថ្ងៃនេះយើងចូលវីដេអូទី8ណាដែលខ្ញុំរៀបជាមេរៀនអញ្ចឹងហើយដាក់លេខវីដេអូអញ្ចឹងរួចយកទៅ edit វីដេអូដាក់ទៅក្នុង website ឬក៏ YouTube ហើយយើងមានអត្ថបទកាន់បដើបើកមើលឈ្មោះវីដេអូបណ្ដាដូចខ្ញុំជម្រាបចឹងថាអត្ថបទទាំងអស់នេះបើយកទៅអានខ្លួនឯងដោយខ្វះការពយល់មិនសូវយល់ទេតោះតែយើងមើលបណ្ដាមើលវីដេអូបណ្ដាព្រោះនៅក្នុងវីដេអូមានការពយល់ចឹងណាឥឡូវយើងមើលបដិគោលមនសិការៈបពៈពាក្យថាបដិគោលនេះប្រែថារបស់មិនល្អបដិគោលរបស់បដិគោលរបស់បដិគោលប្រែថារបស់មិនល្អរបស់មិនស្អាតហៅថាបដិគោលអញ្ចឹងថាបល័យតាមខ្ញុំទាំងអស់គ្នាបន្តិចទៅឲ្យថ្នឹកមាត់ពុណ្ណចៈបរង្គហិកខវេហិកខោអ៊ីមមេវៈកាយង អុតធាំង បាតិតលាបាទេតឡាអធោកេសមត្ថកា
តចៈបរិយន្តังតបចៈបរិយន្តังបុរណ្ណានបការសៈបុរណ្ណានបការសៈម្ដងទៀតបុរណ្ណានបការសៈបុរណ្ណានបការសៈម្ដងទៀតបុរណ្ណាបុរណ្ណានបការសៈនបការសៈបុរណ្ណានបការសៈបុរណ្ណានបការសៈអូខេអសុចេណោអសុចេណោបច្ចវេខតិបច្ចវេខតិអដ្ឋិអដ្ឋិអ៊ីមេសមងអ៊ីមេសមងកាយេកាយេកេសាកេសាលោមៀលោមៀអ្នកខាអ្នកខាតន្តាតន្តាតាចោតាចោមង្សងមង្សងនហារូនហារូអដ្ឋិអដ្ឋិអដ្ឋិមិញជាងអដ្ឋិមិញជាងវគ្គង្គវគ្គង្គហតយង្គហតយង្គយកណង្គយកណង្គកិឡោមកង្គកិឡោមកង្គបេហកង្គបេហកង្គបព្ផាសង្គបព្ផាសង្គអន្តង្គអន្តង្គអន្តគុណង្គអន្តគុណង្គឧតរិយង្គឧតរិយង្គករិសង្គករិសង្គបតតង្គបតតង្គសេមហង្គសេមហង្គពពពពពលោហេតង្គលោហេតង្គសេតូសេតូមេតូមេតូអសុអសុវគ្គសាវគ្គសាខេឡោខេឡោសង្ឃានិកាសង្ឃានិកាលក្សិកាលក្សិកាមុតតន្តិមុតតន្តិណែអានឹងហៅកន្លែងចុងក្រោយថាមុតតាំងក៏បានដែរដោយមិនបាច់ដាក់ណូចឹងតស្រែដល់ពេលយើងចែកកណាត់កណាត់អត់ថាមុតតន្តិតែដាក់មុតតាំងខាងក្រោមនឹងចែកឯងព្រោះនេះប្រើក្នុងប្រយោគហ្នឹងហើយឃើញនិយាយពីខ្លួនយើងទៀតហើយទាំងអស់ហ្នឹងអត់មាននិយាយពីកន្លែងណាទេគឺនិយាយនៅក្នុងខ្លួនយើងហ្នឹងសម្រាប់ពិចារណាអញ្ចឹងមនាលភិក្ខុទាំងឡាយពាក្យខាងមុខនៅមានទៀតណាបណចៈបរង្គភិក្ខវេភិក្ខុពិចារណាឃើញនៅកាយនេះឯងទីមវេវៈហ្នឹងកាយយ៉ាងនេះខាងលើឧទ្ធង្គនេះប្រែថាខាងលើណាតាំងអំពីបាតជើងឡើងទៅបាតៈតឡាបាតៈនេះយើងថាបាតជើងនោះមិនបាតៈហ្នឹងតឡាហ្នឹងបាតផ្ទៃទីបាតជើងឡើងទៅអធោដល់ក្រោមនឹងឧទ្ធង្គនេះខាងលើហើយអធោដល់ខាងក្រោមហើយកេសមត្តកានឹងមានសក់ជាទីបំផុតឬក៏ថាប្រែយកសេចក្តីថាតាំងពីចុងសក់ចុះមកតច្ចបរិយន្តនឹងមានន័យថាម៉េចមានស្បែកស្បិតអញ្ចឹងកាយយើងនឹងកុំតែមានស្បែកបិទទេចាមែនទេចាដឹងមិនខ្លះទេមែនទេបាទហ្នឹងហើយក្នុងកម្ពីវិសុទ្ធមៈលោកថាកាយយើងនេះកុំតែមានស្បែកនឹងបាំងតិចកុំអីថ្មាតរុយអីតាមហើយហើយស្បែកយើងនេះណាស្ដើងជាទីបំផុតស្ដើងខ្លាំងនេះយើងចាប់ដោយនេះដោយទាំងអាខ្លាញ់ក្នុងផងទេប៉ិនអាស្បែកខាងក្រៅស្ដើងនឹងឲ្យជ្រុះក្អែលចេញឲ្យប្រមូលស្បែកទាំងអស់នោះបានប៉ិនអាផ្លែបត្រាទេស្បែកមួយជុំហ្នឹងហ្នឹងហើយស្ដើងជាទីបំផុតហ្នឹងហើយចាញ់ពុំមន់ផងមូសចុចពុំមន់ពុំមន់មូសចុចអត់បែកទេណាអញ្ចឹងខាងលើតាំងពីបាតជើងឡើងទៅ
ខាងក្រោមតាំងពីចុងសក់តាំងពីចុងសក់ចុះមកដែលមានស្បែកបិទជុំវិញតច្ចបរិយៈបរិយ័នតាំងមាននៅស្បែកនៅជុំវិញបិទជុំវិញហ្នឹងដោយមានវត្ថុមិនស្អាតអសុចេណោនេះអសុចេណោយះថាអសុចេអសុចេហ្នឹងប្រហែលថាមិនស្អាតណាជារបស់មិនស្អាតពេញដោយរបស់មិនស្អាតមានប្រការផ្សេងផ្សេងនេះបរានណបកការសៈប្រែថាមានប្រការផ្សេងផ្សេងហ្នឹងហើយក្នុងកាយនេះមានអីគេនេះកាយស្មឹងនេះប្រែថាក្នុងកាយនេះតែយើងយកពាក្យមួយមួយណាកេសានេះប្រែថាសក់នេះលោមៀរោមអ្នកខាក្រចកក្រចកយើងស្អាតតែនៅម្រាមលាបថ្នាំលាបអីចឹងឯណាចាលោរបូតមួយចូលចានកាទៀវមើលពើមមិនដែរសក់ក៏ដោយមិនចឹងហ្នឹងហូបហូបបាយគេសក់ក្នុងសឡអីចឹងហ្នឹងតាមសក់អើយសក់វិញអនឡាញទៀតទេអត់ទេអាថ្មិញចឹងដែរវាបាននៅជួគ្នាស្អាតអីចឹងទៅស្អាតទៅមើលស្អាតសមហ่ะរបូតតែមួយលាក់ចូលចានសឡចូលចានសឡអីមិនដែរមកតាគេគាត់ខ្លួនឯងក៏យ៉ាប់ដែរមែនណាហើយតនតានឹងថ្មិញថ្មិញមិញហ្នឹងហើយតចៅនេះស្បែកស្បែកតាមដាប់គ្នាទេហ្នឹងហើយម៉ាំងសាំងសាច់អញ្ចឹងដោះស្បែកចេញមកនៅសាច់ហើយណាហារូឆ្អឹងសរសៃអដ្ឋិឆ្អឹងឆ្អឹងដែលយើងប្រើពាក្យអដ្ឋិធាតនោះហ្នឹងអដ្ឋិធាតណាហ្នឹងហើយហើយអត្ថិមិញជាងនេះខួក្នុងឆ្អឹងអញ្ចឹងនៅក្នុងឆ្អឹងយើងអាបដូលខាងក្នុងមានខួខួក្នុងឆ្អឹងហ្នឹងខ្នងយើងឯងនៅពេលអាខួក្នុងឆ្អឹងហ្នឹងវាលែងផលិតមកឈឺហ៎ឈឺហើយវាក់កាំងតម្រងបាសាវៈតម្រងនោមហ្នឹងតម្រងនោមតម្រងបាសាវៈហ្នឹងគឺតម្រងនោមហ្នឹងឯងហ្នឹងហើយហតយ៉ាងបេះដូងបេះដូងអាយៈកណាំងថ្លើមមានទេធัวទាំងអស់នឹងមានសិទ្ធធัวឯនោះចាធัวអាយើងកយងធัวហ្នឹងពេញហ្នឹងឯងហ្នឹងហើយអាហើយកិឡោមកកាំងវាវវាវណារសៃរឹងរឹងណាចារសៃកែងអូរសៃកែងរសៃតាពីមិនដាច់ហ៎សោះស្ដាយវាវហើយបេហកាំងក្រពះបបផាសាំងសួតគេពាក្យបាលីខុសគ្នាបន្តិចបើដាក់សអកមួយទៅជាបបផាមែនទេចាហ្នឹងប៉ិនបបផាសាំងនេះប្រែថាសួតអន្តាំងពូវៀនធំពូវៀនធំអន្តៈគុណាំងពូវៀនតូចពូវៀនតូចឧតរិយាំងអាហារថ្មីអាហារថ្មីអាហារដែលយើងទៅទៅលេបចូលទៅចាហ្នឹងហើយដល់ទៅការីសាំងអាចាស់អាហាចាស់ហ្នឹងរៀបចេញមកហើយវាទៅជាអាហាចាស់អាហាចាស់ហ្នឹងអាចប្រើពាក្យលាមកក៏បានអាចមៈក៏បានអាចមៈនោះក៏បានចំណុចលោកគ្រូចំណុចក្នុងពោះយើងក្នុងវិញ្ញាណយើងតាមយុគហ្នឹងអាហាចាស់មែនតែតែទៅជារលួយហើយទៅជាអាហាចាស់ហើយអាណាដែលទៅថ្មីថ្មីមិនតាន់ប្រែពណ៌អត់តាន់អត់តាន់ម៉ត់ខៃហ៎ហ្នឹងហើយដែលត្រូវកាពះកំពុងតែរំលាយកិននៅឡើយជាអាហារថ្មីហើយតើរួចពីកាពះទៅហើយបត់ទៅតាមពូវៀនហើយទោះបីនៅហ្នឹងក៏អាហារចាស់ដែរហ្នឹង
ហ្នឹងហើយមានទេអាហ្នឹងមានមានណាអមានកំណាប់មួយឃើញកម្ពុជាសភៅរបស់កម្ពុជាក្រមខ្ញុំអានថាអីក្មេងចាស់ប្រុសស្រីនៅក្នុងលោកាគេតែងរអាខ្ពើមឆ្អើមណាស់អាចតែតាមការពិតពីនិតឲ្យស្រេចគេស្ពាយថងអាចដើរត្រាច់សពឋានស្ដាប់តនេះយើងមានស្ពាយមកមកថងគ្រប់គ្នាមែនទេអានឹងខ្ញុំថាតាមគេទេណាអាប៉ັດតាំងនេះប្រមាទសេមហង្សស្លេះពពោខ្ទុះលោហេតាំងឈាមសេតោញើសមេតោខ្លាញ់ខាប់អសុទឹកភ្នែកទឹកភ្នែកវៈសាខ្លាញ់រាវខ្លាញ់រាវខេឡោទឹកមាត់ទឹកមាត់សើរបស់ឆ្ងាញ់ណាលៈសង្ឃេនិកាទឹកសម្បោទឹកសម្បោលៈសិកាទឹករំអិលនិងមុតតាំងឥឡូវនេះមុតតាំងកុំដាក់មុតតន្តៃអីមុតតាំងនេះទឹកម៉ូតប៉ិនមុតតន្តៈប្រើក្នុងប្រយោគហ្នឹងអញ្ចឹងរបស់ហ្នឹងនៅដុំថ្មឬក៏នៅក្នុងកាយយើងនៅក្នុងកាយតែមានតណ្ហាមួយយើងអត់មានទេអត់ទេទៀតមានតែសត្វតែមានបាទប៉ិនតែមានអញ្ចឹងអ្មេចក៏យកមកជាធរៀនណ៎ណាមិនដឹងថាថ្មិញស្បែកសាច់សរសៃឆ្អឹងខួរក្នុងឆ្អឹងណ៎មិនដឹងអ្មេចចាំបាច់យកមកធ្វើជាមេរៀនព្រះអង្គឲ្យយើងពិចារណាបាទឲ្យយើងរៀនពិចារណាបំបែកពីរូបកាយទាំងមូលឲ្យមកជាផ្នែកផ្នែកឃើញទេចា៎ថារូបកាយហ្នឹងវាផ្សំឡើងដោយសំណុំរូបផ្សេងផ្សេងអញ្ចឹងហ่ะចា៎មានមួយក្រុមមួយក្រុមអញ្ចឹងក្រុមរបត់របស់វាបានទៅជារូបរាងកាយហ្នឹងចា៎វាអត់មានមកទាំងមូលអញ្ចឹងទេគឺផ្សំដោយសម្ភារៈផ្សេងផ្សេងដែលអាយងអាយងពេញហ្នឹងឯងចា៎អញ្ចឹងហ៎ហ្នឹងហើយការណាពិចារណារឿយរឿយវាប្រព្រឹត្តទៅដើម្បីអីដើម្បីដោះនៅសេចក្តីព្រួយបារម្ភនឹងរូបរាងកាយហ្នឹងចាការជាប់ជំពាក់ស្អិតនឹងរូបរាងកាយហ្នឹងឬក៏ភ័យព្រួយនឹងរូបរាងកាយហ្នឹងចាហ្នឹងយើងទៅទៀតទៅយើងថាបល័យឲ្យស្ទាត់តិចទៅសិយថាបេសិយថាបេភិក្ខវេភិក្ខវេឧបតោមុខាឧបតោមុខាមូតោល័យមូតោល័យបូរាបុរានានាវិហិតសៈនានាវិហិតសៈធញ្ញសៈធញ្ញសៈសៃយថៃទាំងសៃយថៃទាំងសាលៃណាំងសាលៃណាំងវិហិណាំងវិហិណាំងមុខគៀណាំងមុខគៀណាំងមាសាណាំងមាសាណាំងតិលាណាំងតិលាណាំងតន្ទុលាណាំងតន្ទុលាណាំងតមេណាំងតមេណាំងចក្ខុមាចក្ខុមាបរិសោបរិសោមុញ្ចិតវាមុញ្ចិតវាបច្ចវេខយៈបច្ចវេខយៈអ៊ីមេអ៊ីមេសាលៃសាលៃអ៊ីមេអ៊ីមេវិហេវិហេអ៊ីមេអ៊ីមេមុខគាមុខគាអ៊ីមេអ៊ីមេមាសាមាសាអ៊ីមេអ៊ីមេតិលាតិលាអ៊ីមេអ៊ីមេតន្ទុលាតេតន្ទុលាតេអេវមេវៈអេវមេវៈខ
ោភិក្ខវេខោភិក្ខវេភិក្ខុភិក្ខុអិមមេវៈអិមមេវៈកាយំកាយំឧទ្ធំឧទ្ធំបាទិតលាបាទិតលាអធោអធោកេសមត្ថកាកេសមត្ថកាតចបរិយន្តំតចបរិយន្តំបុរណានបការសៈបុរណានបការសៈអសោចេណោអសោចេណោបច្ចវេកតេបច្ចវេកតេអដ្ឋេអដ្ឋេអិមេសមង្កាយេអិមេសមង្កាយេកេសាកេសាលោមៀលោមៀអ្នកខាអ្នកខាតន្តាតន្តាតៈចោតៈចោមង្សាំងមង្សាំងមហារូមហារូអដ្ឋេអដ្ឋេអដ្ឋេមិញចាំងអដ្ឋេមិញចាំងវេកង្គវេកង្គហតយំហតយំយកណាំងយកណាំងកិឡោមកាំងកិឡោមកាំងបេហកាំងបេហកាំងបព្ផាសាំងបព្ផាសាំងអន្តាំងអន្តាំងអន្តគុណាំងអន្តគុណាំងឧតរិយាំងឧតរិយាំងករិសាំងករិសាំងអូហេតុអ្វីអឺហោះខ្ញុំដាច់ចឹងឆេងមកឆេងមែកខោទៅមែកខោហោក៏បានដែរលោកគ្រូបាទខោហោក៏បានឲ្យតែបាទបជាបានតទៀតប៉តាំងប៉តាំងសេមហាំងសេមហាំងប៉ពោប៉ពោលោហេតាំងលោហេតាំងសេតូសេតូមេតូមេតូអសោអសោវគ្គសាវគ្គសាខេឡោខេឡោសង្ឃានិកាសង្ឃានិកាលក្ខិកាលក្ខិកាមុតតន្តិមុតតន្តិហ្នឹងហើយគឺសុំសួរមួយទៀតអឺតនឌូឡូតេឬក៏ឌុតនឌុតានឌុលាតេតនឌុលាតេមែនស្អូទេតនបាទស្រអ៊ូស្រអ៊ូអញ្ចឹងយើងសេចក្តីប្រែមិនបាច់ថាតាមទេមនាលភិក្ខុទាំងឡាយតៃស្កល់តៃហ៎ស្បោមហ្នឹងហើយតៃសម្រាប់ដាក់ស្រូវដាក់អីដាក់ធញ្ញជាតិអីផ្សេងផ្សេងណាដែលមានមាត់ទាំងពីរខាងពេញដោយធញ្ញជាតិមានប្រការផ្សេងផ្សេងនេះព្រះអង្គប្រៀបធៀបឃើញធោពេលព្រះអង្គសំដែងធោព្រះអង្គប្រៀបស្អីដែលមានកាលនោះព្រះអង្គមិនបានប្រៀបមួយកុំព្យូទ័រមិនបានប្រៀបជាមួយ iPhone ពីព្រោះ iPhone កុំព្យូទ័រវាអត់មានសម័យនោះអត់ប្រៀបមួយ AI ស្អីដែលមានសម័យនោះមនុស្សគេស្គាល់ព្រះអង្គប្រៀបមួយអានឹងដើម្បីឲ្យមនុស្សឆាប់យល់ហើយដល់ពេលអ្នកស្ដាប់ធោះខ្លះឃើញខ្ញុំប្រៀបធៀបមួយឡានមួយកុំព្យូទ័រក៏ថាម៉េចក៏មិននិយាយធោះមិននិយាយកុំព្យូទ័រអញ្ចឹងអាហ្នឹងគ្រាន់តែឧទាហរណ៍តាមសម័យកាលតែអាដើមនោះនេះអាដើមគេសាឡូមេអាហ្នឹងពាក្យដើមគេអត់ដូរទេតែបើពេលប្រៀបយើងអាចប្រៀបមួយរបស់ផ្សេងបានដែលមនុស្សឥឡូវស្គាល់ចា៎ដូចពីមុនខ្ញុំឧទាហរណ៍រឿងការដកស្ទូងខ្ញុំស្មានតែខ្មែរយល់ច្រើនដល់កូនខ្មែរឥឡូវមានដែរដកស្ទូងណាគ្នាមានយល់អីគ្នាអត់ដឹងទេគេស្ដាប់បានតែគេយល់គេអត់ដឹងផងដឹងដកអាម៉េចសាវអាម៉េចព្រោះអាម៉េចគ្នាមានដឹងស្អីអត់ដឹងហ្នឹងអញ្ចឹងបានការលើកឧទាហរណ៍គឺត្រូវលើកអ្វីដែលមនុស្សដឹងអញ្ចឹងពេលដែលព្រះអង្គប្រៀបមួយទីព្រោះជារបស់ដែលគេប្រើនឹងឲ្យមនុស្សចិញ្ចឹមជីវិតដោយការធ្វើស្រូវធ្វើស្រែឃើញទេធញ្ញជាតិហ្នឹងគឺក្របហ្នឹងហើយស្អីដូចជាក្របស្រូវក្របសណ្ដែកអីដូចជាធញ្ញជាតិហ្នឹងហើយមានប្រការផ្សេងផ្សេងធញ្ញជាតិទាំងនោះគឺស្រូវខ្សាយសស្រូវខ្សាយក្រហម
នេះអាហ្នឹងក៏សួរបែរអត់ដឹងទៀតអាខ្សែក្រហមខ្សែប៉ិនយើងដឹងណាអ្នកដាំបាយបាទសណ្តែកបាយសណ្តែករាជមាសល្ងអង្ករហ្នឹងហើយបរោះដែលមានចក្ខុគឺមានភ្នែកនេះកប់បីស្រាយនៅទីនោះហើយពិនិត្យមើលយ៉ាងដូចនេះថានេះស្រូវខ្សែសពេលបើកមើលត្រូវពិនិត្យមើលថាតើជាធញ្ញជាតិស្អីអញ្ចឹងណានេះក្រោកខ្សែក្រហមនេះជាសណ្តែកបាយនេះជាសណ្តែករាជមាសអីគេអានឹងរាជមាសគ្រូសណ្តែករាជមាសហ្នឹងគឺសណ្តែករាជមាសហ្នឹងឯងសម័យគ្រប់វាមានហ្នឹងហើយវាជាប្រភេទនៃសណ្តែកមួយយ៉ាងណាមើលតិចមើលជួយឆែកមើលតែសម័យកាលនេះគឺអត់មានមានប៉ុន្តែកាលណាគេដាក់ឈ្មោះតែអាហ្នឹងស៊ូមស៊ូមសណ្តែកឡើងតាំងហ្នឹងទៅនេះសណ្តែករាជមាសនេះល្ងនេះអង្គរមានឧបមាដូចម្តេចមិញមនាលភិក្ខុទាំងឡាយភិក្ខុពិចារណាឃើញច្បាស់នៅកាយនេះឯងតែខាងលើតាំងអំពីបាតជើងឡើងទៅខាងក្រោមតាំងអំពីចុងសក់ចុះមកដែលមានស្បែកបិទបាំងជុំវិញពេញដោយវត្ថុមិនស្អាតមានប្រការផ្សេងៗដូចនេះថាក្នុងកាយនេះមានសក់រោមក្រចកធ្មេញស្បែកសាច់សរសៃឆ្អឹងខួរក្នុងឆ្អឹងតម្រងបាសាវៈបេះដូងថ្លើមវាវក្រពះសួតពូវៀនធំពូវៀនតូចអាហារថ្មីអាហារចាស់ប្រមាត់ស្លេះខ្ទុះឈាមញើសខ្លាញ់ខាប់ទឹកភ្នែកខ្លាញ់រាវទឹកមាត់ទឹកសំបោរទឹករំអិលទឹកមោតមានឧបមាដូចឆ្នោឯងអញ្ចឹងពាក្យឧបមាគេប្រើខាងចុងឧបមាខាងដើមណាឧបមាយ៉ាងណាឧបមាក៏យ៉ាងនោះមានន័យថាការឧបមានឹងយ៉ាងណាគឺវាយ៉ាងនោះឯងឧបមានេះគឺប្រើខាងចុងអញ្ចឹងយើងទៅឲ្យចប់ទៅថាតើព្រះអង្គចង់បរៀនយើងថាម៉េចឥឡូវយើងថាបាលីតិចទៅអិតេអច្ឆតង្គវាអច្ឆតង្គវាកាយេកាយេកាយានុបស្សីវិហារតេកាយានុបស្សីវិហារតេកាយេកាយានុបស្សីវិហារតេវិហារតេសមុទយធម្មានុបស្សីវាសមុទយធម្មានុបស្សីវាកាយស្មឹងកាយស្មឹងវិហារតេវិហារតេវយធម្មានុបស្សីវាវយធម្មានុបស្សីវាកាយស្មឹងកាយស្មឹងវិហារតេវិហារតេសមុទយវយធម្មានុបស្សីវាសមុទយវយធម្មានុបស្សីវាកាយស្មឹងកាយស្មឹងវិហារតេវិហារតេរៀងកាន់តែរៀងស្ទាត់មាត់ទេចាស្ទាត់ហ្នឹងហើយអឺភិក្ខុពិចារណាឃើញនៅកាយក្នុងកាយជាប្រកដីគ្រប់អិរិយាបថទាំង4យ៉ាងនេះផងពិចារណាឃើញនៅកាយខាងក្នុងកាយខាងក្រៅហ្នឹងកាយក្នុងកាយក្រៅកាយខាងក្រៅជាប្រកដីគ្រប់អិរិយាបថទាំង4ពិចារណាឃើញនៅកាយខាងក្នុងនិងខាងក្រៅជាប្រកដីគ្រប់អិរិយាបថទាំង4ផងពិចារណាឃើញនៅធម៌ដែលប្រជុំកើតឡើងក្នុងកាយជាប្រកដីគ្រប់អិរិយាបថទាំង4ផងពិចារណាឃើញនៅធម៌ដែលសូន្យទៅក្នុងកាយជាប្រកដីគ្រប់អិរិយាបថទាំង4ផងពិចារណាឃើញនៅធម៌ដែលប្រជុំកើតទាំងធម៌ដែលសូន្យទៅក្នុងកាយជាប្រកដីផងគ្រប់អិរិយាបថទាំង4ផងនឹងឯងអញ្ចឹងពាក្យថាកាយខាងក្នុង
គឺកាយអីគឺកាយរបស់យើងម្នាក់ម្នាក់រៀងរៀងខ្លួនហៅថាកាយខាងក្នុងកាយខាងក្រៅគឺកាយរបស់អ្នកដោះទេដូចកេសាលោមានសក់ស្បែកកញ្ចក់ឆ្អឹងអីទាំងអស់ហ្នឹងមានតែខាងក្នុងឬក៏ក្នុងអ្នកដតីមានដែរអ្នកដតីក៏មានហ្នឹងហើយអញ្ចឹងអ្នកដតីមានអីអស់ចាជាងយើងមានតែប៉ុណ្្នឹងដែរហ្នឹងមែនទេមានតែខាងគេស្អាតជាងហ្នឹងគេខាន់ស្បែកល្អជាងបន្តិចហ្នឹងប៉ុន្តែខាងក្នុងបើហែកស្បែកហើយខ្ញុំគិតថាដូចជាមិនលើសគ្នាហើយមែនទេហ្នឹងថាបល័យតិចទៀតទៅអដ្ឋិកាយោតិវាបណ្ណសៈសតិបច្ចុប្បតិតាហោតិយាវតិវៈញាណមត្តាយៈបដិសតិមត្តាយៈនឹងមួយទៀតស្មារតីរបស់ភិក្ខុនោះក៏ចង់ឡើងចំពោះកាយថាកាយមានមែនគ្រាន់តែជាទីកំណត់ដើម្បីឲ្យចម្រើនប្រាជ្ញាដើម្បីឲ្យចម្រើនស្មារតីប៉ុណ្ណោះទេវាអត់មានដើម្បីអីទេនៅឋានតិចទៀតឲ្យចប់អនិសិតោចៈវិហារតេអ្នកចៈកិញ្ចេលោកេឧបាទិយតេអេវំពេភិក្ខវេភិក្ខុកាយេកាយានុបស្សីវិហារតេបដិគោលមនសិការបពាំងនិទ្ធិតាំងចប់ព្រះអង្គសម្ដែងថាប៉ុណ្ណឹងអ្នកដែលគេយល់បដោយលោកគ្រូយល់បាយគ្រូមកអត់ការពិចារណានៅអាការៈ32នេះទាំងអស់នេះ32ទាំងអស់នេះ32ហៅម្យ៉ាងទៀតថាធ្វត់តੰសាការកម្មដ្ឋានបាទតិចទៀតចាំក្រុមចាំចែកឬហៅម្យ៉ាងទៀតថាកាយកតាសតិអញ្ចឹងវាមានឈ្មោះហៅច្រើនពីមកជាបញ្ញត្តិទេព្រោះយើងដឹងអំពីសកលវិរៈគ្មានបាទអាចប្រព្រឹត្តទៅបានទាំងសមថៈនិងវិបស្សនាពេលណាដែលយើងកំណត់ដឹងថាវាគឺជានៅពេលដែលយើងផ្ដោតទៅលើរូបរាងសំណុំមែនតើហ្នឹងនៅជាសមថៈចា៎ប៉ុន្តែឃើញបច្ច័យដែលនាំឲ្យវាកើតទៅជាវិបស្សនាថាបច្ច័យធំបានដឹងថាវាគឺជាអ្វីគឺសិក្សាឲ្យឃើញថាការប្រកបឡើងនៃវត្ថុមួយមួយនេះมันមានអ្វីខុសពីការផ្គុំឡើងនៃរូបធម៌ដោយមហាភូតរូបនិងឧបាទយរូបឃើញទេហ្នឹងហើយពីព្រោះអង្គធម៌ដែលត្រូវកើតឡើងគ្មានបេះដូងកុសូតប្រមាទអីទេគឺរូបប្រខណ្ឌព្រោះតកាណាត់និយាយដល់នេះកលែងសមុទយវិយធម្មាហ្នឹងគឺថាធម៌ប្រជុំឲ្យកើតឡើងហើយនឹងធម៌ដែលរលត់ទៅមិនមែនកាពះរលត់ទេគឺទូរូបធម៌នឹងឯងដែលវារលត់តែអានឹងម្ដុំនឹងគេសន្និមត់ទេហៅថាក្រពះតែបើចិញ្ច្រាំឲ្យមត់ទៅគឺដីទឹកភ្លើងខ្យល់នឹងឯងមានអីទេហ្នឹងហើយពុទ្ធរូបជាការចម្រើនបរិគោមនសិការៈហ្នឹងគឺត្រូវចម្រើនតាំងពីសមថៈរហូតមកដល់វិបស្សនាមានគ្រូឬមួយក៏បើសិនជាអ្នកដែលគាត់ស្ទាត់ហើយគាត់អាចសមថៈវិបស្សនាសមថៈហ្នឹងអាស្រ័យលើកម្លាំងបញ្ញារបស់គាត់បាទប៉ុន្តែគ្រាន់ថាផ្នែកខាងផ្ដើមនឹងយកសំណុំនៃសកសម្ភារៈនឹងយកមកចែកមួយមួយដបងវាងាយនឹងញែកអាការប្រកាន់ខ្លួនទាំងមូល
ឲ្យវាទៅជាមួយមួយអញ្ចឹងណាចា៎ឥឡូវយើងមើលទៅទៀតចាំខ្ញុំបញ្យលសរុបណាអត្ថកថាអត្ថកថាគឺ commentary មានន័យថាជាកម្ពីអមបៃដកដើម្បីបញ្យលសេចក្តីបន្ថែមនៅក្នុងបៃដកអ្វីដែលយើងរៀនមិញថាមិញគឺជាពពុទ្ធដីកាផ្ទាល់មានន័យថាជាពាក្យរបស់ពពុទ្ធផ្ទាល់ព្រះមានព្រះភិក្ខជាម្ចាស់លុះទ្រង់ចែកកាយានុបស្សនាដោយអំណាចនៃសម្បជញ្ញៈ4ប្រការដោយពរណីមកនេះហើយឥឡូវនេះនឹងទ្រង់ចែកដោយអំណាចមនសិការៈដោយជារបស់បដិគោលទៅបានត្រាស់ពាក្យជាអាថាបណចៈបរាំងឃើញទេជាការនិទានបន្ថែមថាបន្ទាប់ពីព្រះអង្គសម្ដែងសម្បជញ្ញៈហើយព្រោះតែមានធัวត្រូវសម្ដែងទៀតទៅព្រះអង្គត្រាស់ពាក្យថាបណចៈបរាំងហ្នឹងមានន័យថាពាក្យខាងមុខនៅមានទៀតឃើញគេពាក្យណែនាំហ៎ណានេះមិនមែនធោប្រតិបត្តិអីទេមកកលៈ3បន្ទាត់ហ្នឹងគ្រាន់តែជាការណែនាំរបស់អ្នករចនាកម្ពីចា៎ប្រាប់ថាដោយសារវាមិនមែនមានតែសម្បជញ្ញៈទេវានៅមានបដិគោលទៀតអញ្ចឹងហើយបានព្រះអង្គប្រើពាក្យថាបុណចៈបរាំងហ្នឹងខំពយល់ប្រាប់យើងអញ្ចឹងអ្នកកលៃនេះក៏មិនមែនពាក្យព្រះអង្គដែរក៏3វិនិច្ឆ័យក្នុងបដិគោលមនសិការបពៈដោយតទៅនេះអាហ្នឹងក៏លោកប្រាប់ដែរមិនមែនពាក្យព្រះអង្គទេហ្នឹងវាសេចក្តីផ្ដើមហ្នឹងហើយបាទអពាក្យណាដែលនឹងត្រូវពោលក្នុងពាក្យថាអិមមេវកាយ៉ាងពាក្យខាងដើមនឹងជាដើមនឹងជាដើមពាក្យនោះទាំងអស់បានពោលទុកហើយក្នុងកាយកតាសតិកម្មដ្ឋានក្នុងគម្ពីរវិសុទ្ធិមគ្គដោយពុទ្ធសាឃើញទេពាក្យទាំងអស់នេះជាពាក្យរបស់ព្រះពុទ្ធឃោសាចារ្យហើយព្រះពុទ្ធឃោសាចារ្យនឹងគឺជាអ្នករចនាគម្ពីរវិសុទ្ធិមគ្គដែលនិយាយពីសិលសមាធិបញ្ញាអញ្ចឹងអើលោកមិននិយាយច្រើនពេកទេនៅកន្លែងនេះពីព្រោះលោកបានរួបរមទុកហើយនៅក្នុងគម្ពីរសត្វមគ្គអញ្ចឹងអ្នកសិក្សាអាចទៅមើលគម្ពីរសត្វមគ្គទៀតបានណាប៉ណ្ណេះខ្ញុំដកមកខ្លះមិននេះយករៀបមកខ្លះអញ្ចឹងយើងរាប់ឲ្យឃើញធាតុដី20និងធាតុទឹក12នេះហៅថាអាការៈ32មិញហ្នឹងណាចាបាទក្នុងអាការៈ32នោះរាប់យកសសំភារៈបថវ័យអញ្ចឹងជាធាតុដីពាក្យថាដីហ្នឹងប៉ុន្តែដីដោយសន្និមត់ទេសសំភារៈហ្នឹងហ្នឹងហើយមិនមែនជាបរមត្ថទេនឹងសសំភារៈអាបោធាតុទឹកធាតុទឹក12នេះកាលណាដែលយើងមិនរៀនយើងច្រឡំថាម៉េចច្រឡំថាគុណឪពុកច្រើនជាងគុណម្ដាយពីព្រោះគុណឪពុក20ជួនកាលថា21ទៀតផងហើយគុណម្ដាយមានតែ12អាហ្នឹងចាស់ចាស់ថាមូលហេតុដែលគាត់ថាហ្នឹងមកពីគាត់រៀនដែរគាត់រៀនចំកន្លែងចែកធាតុនេះនៅក្នុងខ្លួនយើងនេះវាមានធាតុដី20ធាតុទឹក12គាត់តំណាងធាតុរឹងរឹងហ្នឹងឪពុកអេធាតុរាវរាវហ្នឹងម្ដាយគាត់ថាអញ្ចឹងទៅយូរយូរវាខ្លាយជាគុណទៅហ្នឹងហើយដូចជាការយល់ខុសតែតាមការពិតគុណស្មើគ្នាទៅគឺមួយមិនគ្រប់គុណនៅលើសេចក្តីល្អតាហើយបើកើតមកអូនអ្នកចិញ្ចឹមម៉ែអត់ចិញ្ចឹមមកឲ្យម៉ែគុណច្រើនជាងមិនមែនអត់ហ្នឹងហើយអហើយបើកើតមកម៉ែអ្នកចិញ្ចឹមឲ្យអូនោះរត់ចោលបាត់ឲ្យថាអូននឹងច្រើនជាងមិនវាមិនត្រូវប៉ុន្តែបើគុណដោយធម្មជាតិណាម្ដាយមានគុណច្រើនជាងច្រើនជាងក្នុងន័យថាអញ្ចឹងខ្ញុំប្រៀបថាឧទាហរណ៍ថាឪពុកហើយនឹង
មកដែរទីហោថាបើពុកនឹងមានធោះស្មើគ្នាទីហោថាមិនមានសិលអីដូចគ្នាប៉ិនចាំកូនដូចគ្នាម្ដាយអូតូម៉ាទិកលីមានគុណច្រើនជាងគឺដោយការពួរពោះដោយការស្អីស្អីច្រើនជាងប៉ុន្តែដែលថ្លឹងលើសខ្វះគ្នាអញ្ចេះបើឪពុកនឹងមានសិលលើសលើសម្ដាយមានសិលល្អមានន័យថាជាមនុស្សល្អតែម្ដាយនឹងមនុស្សអត់ល្អទេអញ្ចឹងកូនដូចគ្នាតែម្ដាយនឹងអត់កាន់សិលអីទេអត់មានសិលធម៌អត់មានអីជាមនុស្សដែលមិនល្អអញ្ចឹងឪពុកនឹងមានគុណច្រើនជាងប៉ុន្តែបើសិនជាម្ដាយអ្នកមានសិលវិញម្ដាយនឹងល្អឪពុកនឹងដើរតែផឹកតែស៊ីអញ្ចឹងទៅម្ដាយមានសិលម្ដាយមានគុណច្រើនជាងហ្នឹងហើយតែបើមានសិលដូចគ្នាមានអ្នកល្អដូចគ្នានៅតែម្ដាយលើសហ្នឹងបានជាថាអញ្ចឹងយើងវាស់ពីទោសពីទោសអនន្តរកម្មសម្រាប់ឪពុកនិងសម្រាប់ម្ដាយសម្រាប់ទាំងពីរហ្នឹងប៉ុន្តែលោកថ្លឹងចេះដែរបើឪពុកនិងម្ដាយអត់សល់ដូចគ្នាហើយសម្រាប់ទាំងពីរទោសដែលឲ្យទៅអនន្តរកម្មគឺទោសដែលសម្រាប់ម្ដាយអ្នកឲ្យផលទោសសម្រាប់ឪពុកនឹងអត់បានឲ្យផលព្រោះវាតិចជាងវាស្រាលជាងអាម៉េចបានទោសម្ដាយនឹងត្រូវឲ្យទៅនរកថាមកពីម្ដាយគុណធ្ងន់ជាងយល់ទេហ្នឹងហើយបើសម្រាប់ទាំងពីរប៉ុន្តែឪពុកមានសិលម្ដាយអត់សិលអញ្ចឹងទោសដែលសម្រាប់ឪពុកអ្នកឲ្យធ្លាក់នរកវិញព្រោះមានសិលហេហើយបើម្ដាយមានសិលឪពុកអត់សិលក៏ទោសសម្រាប់ម្ដាយនឹងជាអ្នកឲ្យផលបើទាំងពីរជាអ្នកមានសិលដូចគ្នាក៏ទោសសម្រាប់ម្ដាយនឹងអ្នកឲ្យផលដែរអញ្ចឹងសរុបមកវិញណានាគុណធ្ងន់ច្រើនជាងដឹងហើយមែនទេព្រោះខ្ញុំនេះអត់តន់មានស៊ីតពុះអីបន្តិចទេម្ដងថ្ងៃនេះនៅល្អចែអីក៏ទៅប្រុសយើងអួយខ្លួនច្រើនហ่าបងពោះបងពោះហ្នឹងហើយអ្វីដែលប្រុសមិនយល់មានន័យថាប្រុសមិនអាចយល់បានតលទៅសោះសេចក្តីលំបាកព្រោះការមានរដូវក៏ប្រុសមិនដែលយល់ព្រោះការមានផ្ទៃក៏មិនដែលយល់ព្រោះការសម្រាលក៏មិនយល់ដែរមិនយល់ទេព្រោះការបំបៅហ្នឹងបំបៅកូនអត់យល់ទៀតនឹងហ្នឹងអាចបើទៅដោះគោអញ្ចឹងយើងនេះខ្ញុំដកពាក្យមួយមួយយកមកដាក់ឲ្យយើងសំណុកឲ្យចែកជាពួកនឹងការរៀននៅក្នុងរូបក៏បានរៀនដែរនឹងរូបបរមត្តអញ្ចឹងយើងមិនគួរកប៣និយាយថាគុណឪពុកច្រើនជាងព្រោះធាតុដីនឹងច្រើនជាងគុណម្ដាយតិចជាងព្រោះធាតុទឹកតិចជាងតាមអញ្ចឹងនេះព្រោះបើចាត់ជាគុណណាទូរូបធម៌គ្មានគុណទេចា៎ពូគុណឪពុកម្ដាយគឺព្រហ្មវិហារធម៌ចា៎ព្រហ្មវិហារធម៌មានអីមានមេត្តាករុណាករុណាមុទិតាឧបេក្ខាហើយនឹងឧបេក្ខាហើយឧបេក្ខានេះវាកើតចិត្តហ្នឹងហ្នឹងធម៌ទាំងអស់ហ្នឹងកើតចិត្តតែមានកើតមួយរូបណារូបជាធាតុមិនដឹងយល់ទេជាធម្មតាយើងនិយាយថាកូនត្រូវការឪពុកម្ដាយណាខ្ញុំថាមិនមែនត្រូវការឪពុកម្ដាយទេគឺត្រូវការព្រហ្មវិហារធម៌ទេ
បើឪពុកម្ដាយកើតមកបោះបង់ចោលអត់មានព្រំវិហារវ័យធ្វើបាបត្រូវការទេអត់ទេប៉ុន្តែរូបកាយជាឪពុកម្ដាយដែរហ្នឹងចាប៉ុន្តែវាអត់មានព្រំវិហារហើយវាគ្មានស្អីជាជំងឺតិចរបស់កូនទេមែនទេចឹងដល់យើងរៀនបាន clear ជួនកាលយើងគ្រាន់តែស្ដាប់តាមប្រងបនអីទោះបីលោកសំដែងច្រើនមិនក៏ដោយដល់ពេលយើងអត់ចែកឲ្យច្បាស់ចឹងទៅវាអាពាកយើងលឺនឹងវាច្រើននៅតែគុណម៉ែប្រមាណគុណឪប្រមាណឥឡូវស្អីជាគុណសក់នឹងមានស្អីគុណរោមនឹងមានស្អីគុណអត់ទេអត់មានកញ្ចក់ហ្នឹងហើយកញ្ចក់ហ្នឹងគាត់កាត់ចោលដល់រហូតដាច់កញ្ចក់អស់អស់គុណហ្នឹងមែនទេឧទាហរណ៍ថាមនុស្សដាច់ដៃទាំងពីរដាច់ជើងទាំងពីរហើយជាឪពុកយើងប៉ុន្តែអស់កញ្ចក់អលីងអស់គុណអញ្ចឹងអស់គុណណាគុណនោះសល់តាម៉ានបើដាច់ដៃដាច់ជើងអស់ឧទាហរណ៍អស់កញ្ចក់ឲ្យដល់ចុងចាស់បន្តិចគាត់បាក់ថ្មីអស់ទៀតហើយអស់ថ្មីអលីងអស់គុណខ្លះទៀតអញ្ចឹងបើគាត់កាត់សក់ទៀតក៏អស់ដែរបើកោសក់អស់ទៀតអស់ទៀតហើយអញ្ចឹងមិនថាការលឺតគ្នានឹងធ្វើឲ្យយើងយល់ខុសច្រើនណាអញ្ចឹងនៅក្នុងធាតុដី20ហ្នឹងចែកជា4ក្រុមគឺពួកតច្ចៈពួកតច្ចៈហ្នឹងពួកស្បែកក្រុមស្បែកអញ្ចឹងមានកេសាសក់លោមារោមអ្នកខាកញ្ចក់តន្តាថ្មិញតច្ចោស្បែកហើយពួកវកៈនេះពួកវាវនេះវកៈបញ្ចកៈមានបញ្ចកៈទៀតបញ្ចកៈមានក្រុម5ទៀតហ្នឹងមានមង្សាំងសាច់មហារូសសៃអត្ថិឆ្អឹងអត្ថិមិញចឹងគួរក្នុងឆ្អឹងវាក់កាំងយើងដាក់អត្ថិក៏បានអត្ថិក៏បានបណ្ណ័យខុសគ្នាបន្តិចអត្ថិគឺឆ្អឹងទាំងឡាយយើងសម្ដៅឆ្អឹងច្រើនបើអត្ថិតទេគឺយើងនិយាយតែឆ្អឹងអត់សម្ដៅច្រើនទេហ្នឹងហើយ singular plural ហើយពីពួកទៀតហ្នឹងគឺពួកបាទវកាំងនឹងវាអឺនឹងតម្រងបាសាវៈសន្តោហ្នឹងហ្នឹងតម្រងនោមហើយពួកបព្ផាសបញ្ញកៈដែលមានហតយ៉ាងបេះដូងយកកណាំងថ្លើមអានយកនោមចេះថាខ្មែរអូអានេះយកនោមហ្នឹងចាំនោមអានអានខ្មែរអានឲ្យយកនោមហ្នឹងឯងខ្ញុំនិយាយអញ្ចឹងខ្ញុំថាអានមកយកនោមចំណាំហ្នឹងហើយកិឡោមកាំងវាវបហកាំងក្រពះបព្ផាសាំងសួតអន្តាំងពវៀនធំអន្តគុណាំងពវៀនតូចឧតរិយាំងអាហារថ្មីករៃសាំងអាហារចាស់មត្ថលុងកាំងហ្នឹងហើយខួរក្នុងក្បាលចឹងមានខួរក្នុងឆ្អឹងហើយនឹងខួរក្នុងក្បាលបព្ផាសៈឬក៏បព្ផាសាំងបញ្ចកៈទៀតបព្ផាសៈអូកាលណាគេសរសេរភ្ជាប់ទៀតគេត្រូវដោះវិផត់វាចេញហ្នឹងហើយដូចពាក្យថារាជាណាឧទាហរណ៍រាជាអញ្ចឹងចាពាក្យថារាជារាជាហ្នឹងរីព្រះរាជាហើយចាហ្នឹងហើយប៉ុន្តែបើគេមានពាក្យកូម៉ាមួយទៀតគេអត់ហៅរាជាកូម៉ាទេរាជៈកូម៉ាអូឃើញទេចាត្រូវកាត់ស្អាហ្នឹងចោលនៅពេលដែលយើងយកទៅពិចារណាបើយើងពិបាកក្នុងពាក្យបាលីក៏យើងអាចគិតតែភាសាខ្មែរក៏បានដែរក្នុងរបស់ទាំងអស់ហ្នឹងណាចាតាំងពីកញ្ចក់
សក់កញ្ចក់ស្បែកខ្សែអីអីហ្នឹងណាឲ្យឃើញថាសំណុំនៃរូបរាងកាយហ្នឹងវាផ្គុំដោយរបស់ទាំងអស់ហ្នឹងដែលរយើងគ្មានថាលើទៅធាតទឹកសសម្ភារៈអបោធាតទឹកហ្នឹងចែកចេញជា2គឺពួកមេតៈឆកៈពាក្យដើមមេតោមែនណាមេតោប៉ុន្តែកាលណាយើងភ្ជាប់គឺត្រូវដោះវិផាត់ចេញពួកមេតៈឆកៈហើយនឹងពួកមុតតៈឆកៈបតាំងទឹកប្រមាត់សេមហាំងស្លេះពពោខ្ទុះលោហិតាំងឈាមសេតោញើមេតោខ្លាញ់ខាប់អសុទឹកភ្នែកវសាខ្លាញ់រាវខេឡោទឹកមាត់សង្ឃេនិកាទឹកសម្បោលក្សិកាទឹករមិលមុតតាំងទឹកម៉ូតឃើញទេចុងក្រោយអត់ដាក់មុតតន្តិទេដាក់មុតតាំងចា៎ឥឡូវខ្ញុំទាញជាប្រយោជន៍នៃការពិចារណានៅការបំបែកនៅធាតទាំងអស់ហ្នឹងតែហេតុអីបានព្រះអង្គឲ្យយើងពិចារណាអញ្ចឹងពីព្រោះជាធម្មតាយើងជាប់ខ្លាំងណាស់យើងព្រួយខ្លាំងណាស់ជាមួយនឹងរូបរាងកាយរបស់យើងហ្នឹងហើយព្រួយខ្លាំងអេព្រួយខ្លាចយើងនឹងចេះខ្លាចម្បានចុះហើយមិនមែនខ្លាចព្រួយតែសម្រាប់រូបរាងកាយនឹងទេព្រួយរាងកាយខាងក្រៅយើងទៀតរាងកាយខាងក្រៅយើងគឺរាងកាយដែលយើងស្រឡាញ់កូនយើងចៅយើងប្តីយើងបើថាមនុស្សមិត្តភក្តិយើងឲ្យថារីឡេតជាមួយយើងឲ្យថាសេចក្តីជាប់ជាពាក់របស់យើងរបស់យើងទាំងអស់មួយណាមានបញ្ហាក៏យើងមានបញ្ហាដែរមែនទេណាដំបូងថាកាយយេកាយាក្នុងកាយណាកាយខាងក្នុងអញ្ចឹងបើកាយខាងក្នុងមានបញ្ហាតែងតែព្រួយព្រួយហ៎ព្រួយហ្នឹងហើយមកពីយើងចេះគិតថាកាយអញរូបអញកាយអញបោះអញហ្នឹងហើយអដល់ខាងក្រៅយើងកូនយើងប្តីយើងជួនកាលអ្នកខ្លះឈឺខ្លួនឯងចិត្តស្លាប់ហ៎ប៉ិនណាអូយខ្ញុំស្លាប់មិនអីតែព្រួយខ្លាចខ្ញុំអស់ពីខ្ញុំទៅខ្លាចគេអញ្ចឹងមែនទេខ្ញុំឮអញ្ចឹងច្រើនណាហ្នឹងហើយថាគាត់ហ្នឹងវាមិនអីហ្មងទេប៉ុន្តែនោះអស់ពីខ្ញុំទៅមិនដឹងកូនម៉េចអាហ្នឹងព្រួយរបស់មនុស្សមុនស្លាប់តាចាស្លាប់ហើយម៉េចដែរមើលពុកខ្ញុំមិនដែរខ្វល់មួយខ្ញុំបន្តិចយើងចូលចិត្តតែគិតព្រួយមុនរឿងដែលកើតឡើងមែនទេចាហ្នឹងហើយជួនកាលរឿងដែលនឹងកើតឡើងនោះវាមិនដូចការព្រួយមុនទេដូចថ្ងៃនេះខ្ញុំបើកវគ្គបរៀនក្មេងៗព្រឹកមិញណាខ្ញុំដេកសម័យមកយប់ឯងបរៀនក្មេងល្មិចទេអញហើយចាគិតមកយប់ឯងសួរគាត់និយាយល្មិចនិយាយស្ដាប់គ្នាមិនកើតមានអីព្រឹកមិញសប្បាយដែរតាគួយស្ងៀមហ្នឹងហើយខ្ញុំគិតថាល្វៀមដូចក្ដាមណាខ្ញុំគិតណាប៉ុនអត់អីណាអត់អី very cute ណែនឹងមានអីល្អតាអាសេទួយថាបងមានស្គរគ្រប់ទុកចែកនឹងអីអីគេមកដល់ដំបងគេសួររកអីគេពីអ្នកដំបងមកដំបងគេថាណាកន្លែងអង្គុយស្ដាប់គ្រូហើយចង់បន្តពីរៀនហោមានស្នាក់អត់មានទឹកឲ្យគេផឹកហ្នឹងអត់ដ
ាំងឆ្ងាយដល់មកមិនចិត្តមកចិត្តខ្មែរផ្សេងវាមានអីចូលចិត្តក្រៅពីស្ករគេថា any snack any fruit any water កដាស្អីកដាដាក់ can ជាប់លុបជាប់លុបផ្លេចអាផ្លាំងឈើទឹកត្រូចគេផ្លេចរឿងខ្មែរខ្មែរចូលចិត្តហ្នឹងហើយមានរឿងមួយនៅក្នុងដើមបញ្ញត្តិកឋិនអនុញ្ញាតកឋិនណានិយាយពីបុតរបស់ស្ដេចហ្នឹងមាន30អង្គអញ្ចឹងយើងដឹងហើយមិនបានបុតរស្ដេចមានច្រើនពុនច្រើនណាឃើញអ្នកណាគេបង្អាប់ស្ដេចសៀនុមានប្រពន្ធ16ខ្ញុំមិនមែនគមត្រួតទេតិចទេបើហ្នឹងស្ដេចពីដើមច្រើនចន្ទក្នុងតលហីកនៅប្រាសាទនាង12នោះនៅបរិញ្ញចូលដំរីនោះណានាង12សំហេសីស្ដាច់សម្រាប់នំនាងហ្នឹងហ្នឹង12តែមិនមែនអញ្ចឹងខ្ញុំគ្រប់គ្រងទេណាអានេះគាត់ថារឿងវាមានអញ្ចឹងក្រោយលោតិចទៀតទៅក្មេងក្មេងស្ដាប់ថាពូរាប់រយរាប់ពាន់ឆ្នាំទៅអស់ស្ដាច់ហ่ะហើយដល់ពេលស្ដាប់ឮថាអូប្របាត់អានៅដែនកសលហ្នឹងមានបុតស្ដាច់ដល់ទៅ30អង្គស្ដាច់អីក៏កូនច្រើនម៉េះថាមកពីប្រពន្ធច្រើនណែឥឡូវយើងអត់សូវឆ្ងល់ទេពីព្រោះនៅមានស្ដាច់ពុនច្រើនខ្លះដែរណែនៅក្នុងរឿងចិនអីច្រើនដែរហើយបើប្រអង្គយើងគាត់ស្នំ 16,000 អង្គយើងមុនរបួសអង្គយើងហ្នឹងដាក់តែ 16,000 ជាប់ទៀតសម័យអត់ចេញហ្នឹងហ្នឹងគេតំណាងមកស្រុកមួយមកស្រុកមួយរើសគេហៅថាតំណាងនារីល្អមកស្រុកមួយមកស្រុកមួយរើសមកថ្វាយស្ដាច់ណ៎គេរើសរាល់រដូវហ្នឹងឯងរាល់រដូវពេលប្រគំនខត្តរឹកអីជុំមកអត់អស់ស្គាល់មកអត់អស់ហ្នឹងស្គាល់មកអស់ហ៎អញ្ចឹងឯងបានគេដណ្ដើមធ្វើស្ដាច់ណាស់ហ្នឹងឯងប៉ុន្តែសួរតែព្រះអង្គអ្នកចង់អញ្ចឹងឯងថាអត់ទេវាទម្លាប់អញ្ចឹងតែឡើងស្ដាច់គេឲ្យអញ្ចឹងហើយអាការរៀបចំទាំងអស់ហ្នឹងបីដាអ្នកធ្វើឲ្យទាំងអស់មានប្រាសាទសម្រាប់ដៅភ្លៀងព្រះអង្គមានចង់ជាប់អញ្ចឹងណាប៉ុន្តែវាអត់តន់រូបផ្លូវអីឃើញព្រះអង្គបានឈានតាំងពីក្មេងនោះណាធ្លាប់ញាប់ញាំងបឋមឈានឲ្យកើតឡើងតាំងពីអាយុប្រហែលឆ្នាំនោះ7ឆ្នាំនោះព្រះអង្គចង់តែទៅបាត់ហ្នឹងប៉ុន្តែបៃតាចិត្តសួរគេសួរឯងសួរព្រាមសួរហោរាថាធ្វើម៉េចកុំឲ្យកូនអញទៅបួសធ្វើម៉េចកុំឲ្យកូនអញទៅបួសអញ្ចឹងមានធ្វើម៉េចមានឲ្យសบายទៅចា៎នឹងអញ្ចឹងអង្គរៈរបស់ព្រះអង្គសស្រីស្រីទាំងអស់សត្វតស្រីស្រីក្មេងៗអត់មានអង្គរៈប្រុសមួយទេព្រះអង្គមានតែឆានាមាតមួយតោងកតុយសេះហ្នឹងក្រៅពីហ្នឹងសត្វតែស្រីស្រីទាំងអស់ហ្នឹងហើយទាំងអ្នកតន្ត្រីទាំងអ្នកចម្រៀងទាំងអ្នកលបាំព្រោះបៃតាគិតថាបើសិនជាឲ្យមានប្រុសមកដែរលោកថាស្រីស្រីដែលនៅហ្នឹងវាមានលោភតាក់ទងគ្នាអីទៅវាខឹងព្រះអង្គធ្វើបាបព្រះអង្គអីចឹងអញ្ចឹងឲ្យស្រីទាំងអស់ទៅមកសាហាវណាខ្ញុំសម័យចេញណាតែព្រះអង្គថាពាក្យថាចំណងណាសត្វប្រជាទូចតែអាចជាប់ជាមួយនឹងវัวសំបីវัวពីងពីងតែចំណងវัวពីងពីងហ្នឹងជាចំណងមមឬក៏ចំណងធូវធូមកចងវាជាប់ចាត់ជាមមហើយចាប់ជាមងចំណងព្រាត់ចំណងពួរតែចងតម្រៃអត់ជាប់អត់ជាប់តម្រៃរើដាច់តើចំណងពួរហ្នឹងជាចំណងមមឬក៏ចំណងធូចំណងធូជាធូទេព្រោះវាដាច់
បើចងជាប់បានមមនឹងអាស្រ័យទូចឬធំហ្នឹងហើយសំខាន់រើរួចអត់អញ្ចឹងណាគឺខ្ញុំជាប់ឡើយទេសារភាពអឺនេះកន្លែងដែលតែថាកូនស្ដាច់30ហ្នឹងគេប្របួលគ្នាទៅដើរលេងព្រៃប៉ុន្តែម្នាក់គេមានគូស្នេហ៍របស់គេប៉ុន្តែមានម្នាក់អត់មានដល់អត់មានបងបងហ្នឹងក៏ទៅជួលស្រីនារីរស់ស៊ីផ្លូវភេទហៅថាស្រីផ្កាមាសឲ្យទៅដើរលេងដែរទៅដល់ដើរលេងក្នុងព្រៃហ្នឹងក៏គេចែកគ្នាទៅម្ដុំម្ដុំគេសប្បាយរៀងខ្លួនអញ្ចឹងទៅកូនស្ដាច់ដែលជួលស្រីរស់ស៊ីហ្នឹងមកហ្នឹងលងលក់ទៅនាងហ្នឹងក៏យកអលង្ការរបស់ស្ដាច់រត់អស់រត់បាត់ដល់រត់ទៅរត់កាត់កន្លែងព្រះអង្គទៅបានត្រាស់កាលហ្នឹងបងគង់នៅក្រោមដើមឈើមួយនឹងឃើញស្រីនឹងរត់តាំងឃើញខាងមុខព្រះអង្គហ្នឹងបងឃើញដែរបានមកសន្ទុះពួកកូនស្ដាច់ដេញតាមមកដល់ដេញតាមមកតាមផ្លូវអញ្ចឹងមកតាមផ្លូវព្រះអង្គនៅក្រោមដើមឈើមួយអញ្ចឹងគង់នៅហ្នឹងស្រីនឹងរត់ទៅបាត់ដែរបានមកក្រុមទៀតរត់មកដល់សួរព្រះអង្គសាមណៈមានឃើញស្រីម្នាក់រត់តាមនឹងអត់បានសំណួរព្រះអង្គហ្នឹងគួរចាប់រាប់មែនទេបងថាតើអ្នកទាំងឡាយគួរនៅវង្វេងរត់រកស្ត្រីនឹងឬក៏គួរតែរកខ្លួនឯងវិញវាឆ្ងល់អត់ដែលលើណាប់និយាយពាក្យហ្នឹងណាតែអញ្ចឹងទៅឆ្ងល់ពាក្យហ្នឹងមានន័យថាម៉េចបើចង់យល់គួយមកព្រះអង្គឲ្យរកខ្លួនឯងតើអ្នករកខ្លួនឯងឃើញអត់តាំងពីចុងសក់ដល់បាតជើងអ្នករកខ្លួនឯងឃើញអត់អ្នកចង្អុលឲ្យចំមើលត្រង់ណាជាខ្លួនឯងណែបានព្រះអង្គសម្ដែងពីរឿងហ្នឹងតាំងពីសក់រោមកញ្ចក់អីរហូតមកហ្នឹងនេះសក់រោមកញ្ចក់ថ្មិញស្បែកតើខ្លួនយើងនៅត្រង់បំណែកណាមួយនៃរាងកាយនៅត្រង់សក់ឬមែនទេខ្លួនយើងនៅត្រង់រោមឬមែនទេខ្លួនយើងនៅកញ្ចក់អត់ទាំងអស់ឃើញទេរោហើយឆៃឆេមកនៅក្នុងខ្លួនទាំងអស់រស់ខ្លួនឯងអត់ឃើញដល់រស់ខ្លួនឯងអត់ឃើញទៅវាល្វឹងល្វើយនឹងជាស្អីលែងចង់ទៅតាមនារីហ្នឹងអង្គុយស្ដាប់មែនតេនចុងក្រោយព្រះអង្គប្រកាសសច្ចធម៌ទៅក៏សម្រេចជាអរិយបុគ្គលអស់ទៅប៉ុន្តែមិនតាន់បានជាព្រះអរហន្តទេហ្នឹងប្រហែលជាង10ឆ្នាំក្រោយនៅក្នុងមជ្ឈិមពោធិកាលពួកភិក្ខុ30អង្គហ្នឹងកັບត្រាស់ដឹងដំបងអត់តាន់មានកឋិនទេណាអា4 10ឆ្នាំដំបងនោះអត់តាន់មានកឋិនទេវិខហ្នឹងក៏នឹករលឹកព្រះអង្គថាយើងបានជួបព្រះអង្គតែមួយគ្រានោះហើយយើងក៏បែកពីព្រះអង្គមកយូរហើយរៀនប្រកម្មដ្ឋានលមមហ្នឹងក៏ទៅបដិបត្តិក្នុងព្រះអត់មានបានសម្រាប់អីថែមទៀតទេក៏នឹករលឹកឃើញព្រះអង្គចង់ទៅកល់ព្រះអង្គប៉ុន្តែទៅតាមផ្លូវមានឡានមានអីចេះដើរទៅភ្លៀងប្រប៉ាច់យើងត្រូវយកជីវោយកអីទៅទាំងអស់គ្រឿងប្រដាប់អ្នកបួសហ្នឹងណាស្ពេទៅតាមខ្លួននឹងអស់ចឹងទៅវាត្រូវភ្លៀងផងអីផងហើយដល់រដូវវស្សាចូលវស្សាក៏ចាំវស្សានៅកូនអារាមតាមផ្លូវអត់បានមកតាន់ទេដល់ចេញវស្សាបានមកទៀតដល់មកទៀតទៅទឹកប្រប៉ាច់តាមផ្លូវអីចឹងទៅបានព្រះអង្គអនុញ្ញាតហ្នឹងហើយសួរអីចឹងទៅបានព្រះអង្គក៏ទ្រង់ព្រះតម្រេះថាបើតថាគតអនុញ្ញាតកថាតាំងពីមុនវិខទាំងអស់នេះມັນលំបាកស្ពាយត្រៃជីវមកទាំងអស់បរិខាមកទាំងអស់ចឹងឯងអាចទុកនៅកន្លែងខ្លះហើយដើរមកវាស្រាលហ្នឹងហើយ
ចឹងទៅក៏ព្រះអង្គអនុញ្ញាតកឋិនពីនឹងមកឲ្យសម្ដែងធម៌ដល់ភិក្ខុទាំងអស់ហ្នឹងភិក្ខុទាំងអស់ហ្នឹងក៏បានសម្ដែងព្រះអរហន្តពេលហ្នឹងចឹងប្រវត្តិប៉ុណ្ណាអ្វីដែលខ្ញុំចង់រំលឹកហ្នឹងគឺរឿងហ្នឹងពីរោះត្រង់ថាម្នាក់ម្នាក់រត់រោនៅនេះរត់រោនៅនោះតែអត់មានពេលរត់រោខ្លួនឯងហ្នឹងហើយអញ្ចឹងអាការៈ32នេះគឺជាការបង្រៀនឲ្យរោខ្លួនឯងមនុស្សយើងខឹងច្រើនតោមនោះច្រើនព្រោះតែខ្លួនឯងព្រោះតែតូចចិត្តនឹងខ្លួនឯងខ្លួនឯងវិញចេះខ្លួនឯងវិញចោះប្រៀបផ្ទឹមនឹងអ្នកដទៃចេះចោះចេះចោះអញ្ចឹងសួរថាស្អីជាខ្លួនឯងបើវាអត់មានផងណាមែនទេរមរខ្លួនឯងមើលអន់នៅដៃហ្នឹងហើយមួយទៀតនៅក្នុងរឿងព្រះអ្នកកសេនព្រះអ្នកកសេនហ្នឹងក្រោយពីប្រពុតប្រែតពានទៅ500ឆ្នាំហើយប៉ុន្តែជាព្រះរហន្តដែរមានស្ដេចមួយអង្គនោះឈ្មោះស្ដេចក្រុងមីលិនបកែសួរផ្ញាច់បកែសួរផ្ទន់គេមិនអាចនរណាដោះស្រាយបានទេសំបីព្រះរហន្តផ្សេងផ្សេងហ្នឹងក៏ឆ្លើយបានដល់3សំណួរហ្នឹងសួរផ្ទន់ទៀតដែរបើអញ្ចឹងទៅព្រះរហន្តទាំងឡាយលោកមើលថាអត់មាននរណាអាចទប់ទល់ជាមួយនឹងស្ដេចនេះបានទេក៏ទៅយាងទេវបុត្រពីឋានតាដុសិតមកលោកនៅឋានដុសិតតាកាលនោះព្រោះកាលនឹងធ្វើបុណ្យរួមគ្នាស្ដេចក្រុងមីលិននឹងកាលពីជាតិមុនជាមនុស្សបួសជាសាមណេរហើយទេវបុត្រនឹងពីជាតិមុនបួសដែរតែជាភិក្ខុគ្រូរបស់សាមណេរហ្នឹងអញ្ចឹងណាចា៎ហ្នឹងហើយអញ្ចឹងលោកមើលតាំងពីឧបនិស្ស័យផងណាអាចទូនមានបានបើអត់មានឧបនិស្ស័យជាមួយទេទូនមានអត់បានទេអញ្ចឹងពាក្យថាឧបនិស្ស័យឧបនិស្ស័យនៃអំពើហើយនឹងឧបនិស្ស័យនៃការធ្លាប់រួមរស់ហ្នឹងហើយអញ្ចឹងក៏ចុះមកនិយាយរឿងឆានតិចណាកុំអោយអប់សក់ហ្នឹងហើយចុះមកកើតឯណាមកើតកើតចំតកូលព្រាមអ្នកអត់ជ្រះថ្លានឹងពុទ្ធសាសនាសោះប៉ុន្តែក្នុងកាលនោះមានប្រធារៈមួយអង្គហ្នឹងអត់បានខ្វល់ខ្វាយរឿងហ្នឹងអញ្ចឹងណាដល់អត់បានខ្វល់ខ្វាយរឿងហ្នឹងសង់ដាក់តនកម្មឲ្យទៅនំម្នាក់ហ្នឹងមកបួសឲ្យបានកើតទុបិនបាទតាំងពីចុះចាប់បដិសន្ធិមករហូតដល់កើតបាន7ឆ្នាំទៀតអត់ដែរបានបាយមកគ្រាប់ទេទៅឈរមុខផ្ទះមកវិញទៅឈរមុខផ្ទះមកវិញអត់បានបាយរហូតដល់ថ្ងៃមួយព្រាមនឹងអត់នៅអ្នកម្រើនៅអ្នកម្រើណាណាត់លោកពេកឈរហ្នឹងឯងពេលឈ្មោះហ្នឹងហើយឈរមិនដែរបានអីលោកគាត់ថាលោកម្ចាស់អើយកណាណាត់លោកម្ចាស់ណាកុំមកទៀតអីគេមិនដាក់ទេណែលោកម្ចាស់មុនទៅកន្លែងផ្សេងទៅអញ្ចឹងលោកដើរមកវិញទៅដើរមកវិញព្រាមនឹងដើរចូលមកផ្ទះលោកអញ្ញឹមដល់អញ្ញឹមព្រាមនឹងសួរថាណែលោកម្ចាស់បានអីមែនបងបានខ្លះហើយគាត់គិតថាបែបពីណាលួចដាក់បាតហើយចា៎ដល់រត់ទៅបើកបាតមើលអត់ទេទេលោកនេះនិយាយកុហកហើយចូលឲ្យថាបានស្អីគឺថាបានមានថាបានបាយឯណាគឺបានគេនិយាយរួមមួយម៉ាត់ហ្នឹងណាម៉ានឆ្នាំបានពាកប៉ុណ្ណឹងមកប្រហែលឆ្នាំអាត្មាមានដែរណានិយាយរួមដល់លោកជាព្រះរហន្តលោកមានខ្មាស់អីលោកលោកមានជួយចិត្តអីលោកប៉ុនដល់តែអញ្ចឹងណាព្រាមនឹងជ្រះថ្លាបដោយឃើញទេចា៎អីលោកនេះអត់បានហើយអញអត់ដាក់7ឆ្នាំហើយអត់គិតអាក្រក់រឿងអញទៀតឯខណៈគេនិយាយរួមបន្តិចថាបានដែរណា
ក៏ជ្រះខ្លះមុនទៅដាក់បាតទៅហ្នឹងហើយមិនត្រឹមតែប៉ុណ្ណឹងសាកូនទូចអាយុ7ឆ្នាំហ្នឹងក៏ឲ្យបួសក្នុងសំណាក់លោកទៅណាក្រោយឡោកមកក៏ចម្រើនធរទៅក៏បានសម្រេចព្រះអរហន្តទៅនេះបានមកពុកដោះស្រាយវាតៈស្ដេចក្រុងមីលិនហ្នឹងណាដើម្បីគោរពព្រះសង្ឃហ្នឹងស្ដេចហ្នឹងក៏ទៅរកព្រះសង្ឃដែរឮល្បីថាមានមួយអង្គក្មេងហ្នឹងកែអញ្ចឹងទៅដំបងដូចក្លាហានណាស់អញ្ចឹងដល់ទៅកាលនោះវិខ80,000អង្គគង់ខាងមុខលោក40,000អង្គគង់ខាងក្រោយលោក40,000អង្គលោកដូចស្ដាច់ធំនៅកដាលអញ្ចឹងស្ដាច់ទៅដោយពលសេនាដែរប៉ុន្តែដល់ចិត្តនោះដូចវាមានចិត្តអីអត់ហ៊ាននាំពលទៅដូចអញើតដូចខ្លាចចាញ់ច្រាបឃើញបនិស័យធ្លាប់ជាសិស្សហ៎ចាឃើញទេធ្លាប់តែមានសិទ្ធិមានអំណាចពីណាក៏ចាញ់ដល់ទៅជួបលោកដូចមានអីមិនឲ្យប្រើអំណាចទៅលើលោកកើតឃើញទេចិត្តធ្លាប់ខ្លាំងហ្នឹងហើយហើយជីកតទៅដល់ប៉ុនដល់ហ្នឹងឃើញវិខសងច្រើនអញ្ចឹងមកក៏ដូចមានភាពញញើតចុះពីរត់ហ្នឹងដើរហ្នឹងហើយដើរចូលទៅលោកថាដូចអាដេញដើរមើលឆ្វេងស្ដាំអញ្ចឹងទៅសុទ្ធតលោករួញដូចអាដេញកដោឃើញឆ្មាអញ្ចឹងធ្លាប់តាផ្ចាញ់គេធ្លាប់តាស្អីអញ្ចឹងណាអញ្ចឹងបានថាមនុស្សយើងឆ្លាតយ៉ាងម៉េចក៏ដោយមិនមែនចេះតែនិយាយគេបានទេបើគេអត់មានឧបនេះសាយហ្នឹងតែស្ដាច់ហ្នឹងខ្លាំងយ៉ាងណាក៏ដោយតទៅប៉ះជាមួយភិក្ខុដែលធ្លាប់ជាគ្រូពីមុនឃើញទេពីមុនអញ្ចេះភិក្ខុហ្នឹងប្រើសាមណេរហ្នឹងឲ្យបោះសម្រាមបោះសម្រាមយកទៅអីចឹងប៉ុនដំបងឡើយដូចរៀងខ្ជិលផងអីផងណាកាជាតិមុនណាជាតិមុនណាប៉ុន្តែពេលយកទៅចាក់ចោលក្បែរទឹកហ្នឹងឃើញទឹករលកហ្នឹងទៅគិតថាអាហ្នឹងជាបុណ្យកុសលរបស់យើងតាំងចិត្តថាកាត់ជាតិណាណាឲ្យមានបញ្ញាដូចទឹករលកចឹងដោយអំណាចតែយើងបោះសម្អាតទីធ្លាទាំងអស់ហ្នឹងតោះពីខុសហ្នឹងឃើញសាមណេរដើរទៅមុខសពូនដល់មកវិញមុខអញ្ញឹមក៏សួរថាសាមណេរអញសប្បាយចិត្តអីសប្បាយចិត្តព្រោះអីព្រោះខ្ញុំបានធ្វើសេចក្តីល្អហើយមិនទៀតហើយខ្ញុំក៏ប្រាថ្នាថាជាតិណាណាឲ្យមានបញ្ញាដូចទឹកអលោកលោកក៏គិតថាណែសាមណេរធ្វើបន់ព្រោះអញប្រើណាតើអញប្រើអត់បានធ្វើទេដូច្នេះអញក៏ជាចំណែកមួយដែរហ្នឹងហើយហើយបានលោកថាបើកើតជាតិណាណាសាមណេរនេះមានបញ្ញាដូចទឹករលកសូមឲ្យយើងមានបញ្ញាប្រតិពលដូចច្រាំងដូចទប់បានខ្លាំងជាងទឹករលកហ្នឹងហើយលោកទៅមកដល់ច្រាំងភឹងទៅវិញមិនអញ្ចឹងហ្នឹងហើយនេះចូលមកដល់មេរៀននេះមិនមែនមែនរឿងនឹងក្រៅមេរៀនទេកណ្ដាលមកដល់ភ្លាមហ្នឹងហើយប្រស័យតាក់ទងគ្នាហើយមានសំណួរច្រើនទៀតខាងដើមតែខ្ញុំ skip ណាប៉ុន្តែដល់កន្លែងនេះក្លឹកសួរឈ្មោះលោកលោកម្ចាស់ព្រនាមអីហើយលោកក៏បានអត្ថាធិប្បាយនាមលោកអ្នកស្រុកហៅលោកថាសេនអ្នកកសេនអីចឹងណាប៉ុន្តែអ្នកកសេនមិននៅក្នុងរូបនេះទេហើយរូបនេះក៏មិនមែនអ្នកកសេនដែរលោកថាអញ្ចឹងហ្នឹងហើយអ្នកស្រុកគេហៅអញ្ចឹងក៏ប៉ុន្តែមែនតើអ្នកកសែនអត់នៅក្នុងរូបរាងកាយនេះទេហើយរូបរាងកាយនេះក៏មិនមែនអ្នកកសែនដែរចាស្ដេចអត់យល់ព្រោះស្ដេចផ្ទះដៃផាំងថាអញឈ្នះហើយ
ឈ្នះជួចាំជួចាំលោកនេះនិយាយកុហកមិញឆ្លើយថាខ្លួនឯងឈ្មោះអ្នកកសែនប៉ុនចោលឡើងចោលឡើងថាអ្នកកសែនមិននៅក្នុងហ្នឹងឬក៏រាងកាយហ្នឹងមិនមែនជាអ្នកកសែនហើយបានអាប្រធារៈហ្នឹងលោកនៅស្ងៀមបន្តិចលោកញញឹមហើយលោកថាងទំនងជាព្រះរាជាយាងមកហ្នឹងអាដោយប្របាទផ្ទាល់ហើយជន់ដីទៅវាក្តៅទៅវាក្តៅដល់ប្រតិទៅសំដីលឺលឺអញ្ចឹងអីបានស្ដេចហ្នឹងថាទេកណាជីករត់មកតារត់ណារាជរត់ណាចាអញ្ចឹងរាជរត់ហ្នឹងវាមានអញ្ចឹងហ៎មានកម្មមានអីអញ្ចឹងទៅវាមានទូកវាមានអីអញ្ចឹងមកហើយវាមានទូកទៅមាននឹមមានអីអញ្ចឹងណាមានត្រង់មានអីវាចេះមកណាមានកម្មមានខ្សែទៀមអីចឹងទៅមានសន្ទោលចិត្តដូចហ៎ដូចឈូសអីបន្តិចមិនហ្នឹងនេះដូចដៃកងទៀតបាទសន្និមត់ចាតែហ្នឹងហើយរាជរដ្ឋរបស់ស្ដេចពីមុនគាត់ថាវាមានក្បាច់មានអីចឹងណាអឹមស្ដេចថាយើងមកហ្នឹងមកជិះរាជរដ្ឋតាទៅមិនចុះដើរហ្មងណាហើយដល់ចឹងទៅព្រះថេរៈហ្នឹងលោកថាឥឡូវសូមប្រសងគ្រប់អង្គទាំងពលសេនារបស់ស្ដេចផងជួយចាំអាត្មាមិញព្រះរាជាថាមកដោយជិះរាជរថឥឡូវអាត្មាសុំសួរថាតើត្រង់ណាដែលហៅថារាជរថត្រង់នឹមនេះឬមែនថាមែនទេត្រង់ចន្ទោលឬមែនទេត្រង់ខ្សែទៀមឬមែនទេត្រង់ទូករត់ឬមែនទេត្រង់ព្រែករបស់វានេះឬមែនទេត្រង់ទ្រុងនេះឬមែនទេត្រង់កង់ឬត្រង់ខ្នងកង់ឬត្រង់ដុំឬមិនមែនទេបានចុះហេតុអីបានជាព្រះអង្គហៅថារាជរដ្ឋអានឹងគេសរុបទាំងអស់តាលោកចាស់គេសរុបទាំងកង់ទាំងកម្មទាំងព្រែកទាំងទូកអីទាំងអស់ហ្នឹងហៅថារដ្ឋអញ្ចឹងហ៎ខាងនឹងដូចគ្នាស្ដាប់អត់ស្ដាប់ថាអ្នកកសែនមិននៅក្នុងនេះពីព្រោះនៅក្នុងនេះវាមានតែសក់រោមកញ្ចក់ស្បែកសាច់តសៃអញ្ចឹងអាត្មាសួរព្រះរាជាមើលតើអ្នកកសែននោះនៅក្នុងសក់ឬអត់នៅក្នុងរោមឬអត់នៅក្នុងស្បែកឬអត់អត់មាននៅត្រង់ណានៃសសម្ភារៈទាំងអស់នឹងទេប៉ុន្តែគេគ្រាន់តែហៅដោយសន្និមត់ប៉ុណ្ណោះហ្នឹងហើយបានប៉ុណ្្នឹងមកហើយជាងល់បន្តិចបានអត់តាន់ឈប់ហ្នឹងរោនឹកហើយសួរទៀតចុះកណាសួរទៀតបានអត់ប៉ុនមនុស្សឆ្លាតមុននឹងឆ្លើយតទៅទៀតលោកកុំអោយកើតរឿងកុំអោយស្ដាច់នឹងប្រើមាននេះលោកថាបើលេងលបងដោយបញ្ញានិងបញ្ញាអាត្មាលេងប៉ុន្តែបើសិនជាចរចាក្នុងនាមស្ដេចនឹងរាជអាត្មាអត់និយាយមែនទេហ្នឹងហើយឆ្លាតទេឆ្លាតទៀតហ្នឹងហើយអញ្ចឹងមានន័យថាគេថាគួរតអត់មនុស្សអញ្ចឹងមិនមែនថាគួរតឬអត់ទេតែត្រូវតដោយបញ្ញាអញ្ចឹងបើពេលហ្នឹងស្ដេចនឹងយកអំណាចយកទៅប្រើលើលោកលោកឆ្លើយត្រូវក៏ដោយបើស្ដេចថាខុសអាណាហ៊ានចាមែនអត់ចាហ្នឹងហើយថា
បើជាជែកតតុលដោយបញ្ញានិងបញ្ញាកុំគិតឋានៈអាត្មានិយាយប៉ុន្តែបើនិយាយក្នុងនាមព្រះរាជានិងរាជអាត្មាសុំអត់និយាយអីបានថាចេះចោះសុំលោកម្ចាស់ទុកកណាដោយកូនណែនមួយចោះឃើញវាចូលទៅអាកលងណែនពីមុនហ្នឹងវា feel ថាខ្លួនឯងកូនណែនបាត់ដោយសារអីឧបនិស្ស័យលោកណែនកាលមុនព្រោះអឺសភៅនឹងបើបានអានកានបញ្ញាចាព្រោះណាស់គេនឹងស្ដាប់ចរដំនៅតែអឺក្រុងមីលិនណាមីលិនបញ្ហាឈ្មោះមីលិនតែបញ្ហាចាក្នុងនេះបាទអឺជាសភៅតែម្ដងនៅក្នុង website អីក៏មានអ្នកសរសេរចេះនៅក្នុង Google អាចមានដែរនៅ5000មានទេហ្នឹងមានអាចមាន5000ឆ្នាំមានតែដោនឡូតបណ្ណាល័យខ្មែរមួយទៅមានហ្នឹងហ្នឹងមីលិនតបញ្ហាបញ្ហាមីលិនហ្នឹងអានទៅដូចថាសម្រាប់អ្នកលេងថ្្វីមាត់ថ្្វីសម្ដីឆ្លើយបញ្ហាអីចុះឡើងអីហ្នឹងព្រោះណាហ្នឹងកលីបហ្មងមីលិនជើងតឲ្យលោកគ្រូជើងតបាទហ្នឹងហើយអញ្ចឹងដូច្នេះយើងស្ដាប់រឿងទាំងអស់នេះមកហើយវាមិនមែនតែរឿងអ្នកកសែនទេរឿងសក់រោមកញ្ចក់ស្បែកក៏ជារឿងដែលមាននៅក្នុងជីវិតនេះហ្នឹងហើយអញ្ចឹងមានពេលខ្លះពិចារណាខ្ញុំកាលទៅនៅកន្លែងព្រៃខ្មោចហើយខ្ញុំឈប់បាត់ខ្ញុំលែងខ្លាចខ្មោចខ្ញុំពិចារណាធន់ហ្នឹងព្រោះកន្លែងព្រៃខ្មោចមួយហ្នឹងជាកន្លែងដែលខ្ញុំខ្លាចជាទីបំផុតជាងគេវត្តកន្លែងហ្នឹងបោះហើយហ្នឹងក៏ខ្លាចដែរបោះណែហ្នឹងហិតតែខ្លាចទៀតព្រោះមនុស្សគៀកវានោះនៅគៀកព្រៃហ្នឹងហៅថាព្រៃទួលចេកហៅទួលចេកកណ្ដុសតាប្រៃហើយមានដើមពោធំមួយអ្នកខ្លាចបំផុតអាមានដើមពោធំហ្មងហើយភ្នោខ្មោចនៅពីក្រោមហ្នឹងហើយពេលខ្យល់មកច្រាវឲ្យសัตว์ស្រាក់ខ្លែងស្រាក់ខ្លែងអីនោះវាយំនៅហ្នឹងតែថ្ងៃខ្ញុំមិនហ៊ានទៅផងកាលនៅណែនណាប៉ុន្តែពេលខ្ញុំមករៀនឆ្ងាយមកខេត្តផ្សេងមករៀននៅភ្នំពេញចេញពីភ្នំពេញទៅបរៀនវិញអានេះមានអ្នកគ្រូហ៎យើងនៅក្មេងខ្ញុំចេញធ្វើគ្រូអាយុ23ទេទៅបរៀនសាលាពុទ្ធិកបឋមសិក្សានៅហ្នឹងហើយសិស្សខ្ញុំខ្លះអាយុច្រើនជាងខ្ញុំមានធំជាងខ្ញុំអញ្ចឹងបើខ្ញុំមិនមានអីពិសេសទេដូចថាមិនកើតខ្ញុំទៅធ្វើខ្ទួមនៅព្រៃខ្មោចហ្នឹងឯងអាកន្លែងដែលខ្ញុំខ្លាចជាងគេហ្នឹងធ្វើខ្លួនឯងវាយឈើទៅអាក្បឿងពហិចាស់ខូចយកមកដាក់រសៃប្រក់ទៅហើយអាធៀងដងយើងកាប់ទាំងអស់មកក្រងវាធ្វើអញ្ចឹងធ្វើខ្លួនឯងហ្នឹងហើយហើយនៅព្រៃខ្មោចហ្នឹងប៉ុន្តែខ្លាចដែរណាមានអត់ខ្លាចទេណាទៅដបងហ្នឹងទៅអត់មាននេះទៅដោយមានអ្នកចង់ហ្នឹងអាមានអ្នកមានអ្នកថាហ្នឹងហើយប៉ុន្តែដាក់ស្គរសភោមួយក្នុងកត់ហ្នឹងលោកខ្មោចលងឬអាណាមកអីខ្ញុំទូងវាទៅដើម្បីឲ្យលោកមកជួយមានបាយស្ញាប់អូខេអរគុណបាទប៉ុន្តែខ្ញុំមិនប្រាប់សិស្សថាខ្លាចខ្មោចទេខ្ញុំគ្រាន់ថាអើក្រោយលោកមានមនុស្សមានអីមកផ្ដេសផ្ដាស់អីទៅខ្ញុំទូងទៅឲ្យគេមកជួយតាមពិតអារឿងខ្លាចខ្មោចទេធัวដែលខ្ញុំយកមកពិចារណាដើម្បីឲ្យខ្លាចខ្មោចឆឹងលែងខ្លាចខ្មោចដល់ថ្ងៃហ្នឹងមាន2រឿងទី1ខ្ញុំស្រែកស្មូតរឿងបាត់ខ្មោចហ្នឹងអត់តែខ្ញុំរៀងព្រឺសបល់ខ្លាំងយប់ចឹងខ្ញុំ
រូបੰងទុកខੰងអើខ្ញុំគិតថាអស្ស្រែកអញ្ចឹងទៅឲ្យខ្មោចដឹងថាអញគ្នាវាបាទនេះដបងបាក់ដែរតើដុតជាគៀងភ្លឺទល់ទល់ភ្លឺដល់ពេលយូរយូរយូរទៅយើងឯណាទៅស្រែករហូតណាខ្ញុំចាណាធន់ហ្នឹងហ្នឹងហើយខ្ញុំគិតថាសាកសពខ្មោចនឹងខ្លួនខ្ញុំដូចគ្នាគឺមានមកប្រដាប់ដូចគ្នាពវៀនពោះតាំងឈាមខ្ទុះប្រមាត់ប៉ុនគ្រាន់ខុសគ្នាតែបន្តិចអាមួយស្រស់អាមួយហើមហ្នឹងហើយខណៈសាកសពហ្នឹងដូចសាច់ដែលអត់ខ្លះទេអីសាច់រាងកាយខ្ញុំដូចសាច់ខ្លះទេមានចរន្តភ្លើងមានភ្លើងធាតមានដង្ហើមដូចទូតកកអញ្ចឹងអាហ្នឹងតែប៉ុណ្្នឹងតើដល់មើលថាសពយ៉ាងណាខ្លួនយើងយ៉ាងហ្នឹងខ្ញុំគិតតែខ្លួនឯងខ្មោចដែរអញ្ចឹងបើខ្មោចលងខ្ញុំមានតែលងខ្មោចដូចគ្នាគណៈខ្ញុំខ្មោចស្រស់គេខ្មោចក្រៀមតែប៉ុណ្្នឹងឃើញទេឈប់ខ្លាចខ្មោចតាំងវាហ្នឹងចង់អូវខ្មោចអីខ្ញុំលែងខ្លាចព្រោះឃើញវាដូចគ្នាប៉ុន្តែបើយើងពិចារណាដោយមិនល្អអាចពិចារណាទៅយើងទៅគិតអីផ្សេងទៅជាសង្វែកទៅជាអីផ្សេងប៉ុន្តែធាតុពិតការពិចារណាធាតុទាំងអស់នេះនាំឲ្យយើងមិនមែនត្រឹមតែបាត់ខ្លាចទេឲ្យខ្ញុំអត់មានអ្នកទៀតការនោះខ្ញុំឃើញប្រយោជន៍នៃការពិចារណាហ្នឹងអត់មានអ្នកត្រង់ថាម៉េចធម្មតាខ្ញុំមានអ្នកខ្លាំងប៉ុន្តែអាចិតហ្នឹងវាប៉ោងមានអ្នកអីម្ដងខ្ញុំថាអើយសានតាជាវាមានស្អីមានអពវៀនមានអាថ្លើមានអីមានស្អីមានអីលើសគេប្រៀបខ្លួនឯងអញ្ចឹងទៅខ្ញុំអាចផ្សះផ្សាជាមួយមនុស្សដែលឆ្លោះជាមួយខ្ញុំទាំងអស់ដោយសារខ្ញុំពិចារណាធន់ហ្នឹងដែរថាខ្ញុំនេះវាអត់មានអីប្រសើរទេវាគ្មានស្អីទេវាមានតែសក់រោមស្បែកសាច់តសៃហ្នឹងឯងវាមានអីអស់ចាអាអស់ចាហ្នឹងមានអ្នកទេមានអ្នកទេដែលធ្វើឲ្យខ្លួនឯងទៅមើងងាយគេឬក៏ទៅឆ្លោះជាមួយគេហ្នឹងនឹងដាក់អានឹងចុះអស់ជាមួយសិស្សក៏អញ្ចឹងខ្ញុំកាចតែពេលក្នុងថ្នាក់ទេតែពេលធម្មតាខ្ញុំអត់យកច្បាប់អីយកទៅដាក់អីញ៉ៃៗកាចមែនប៉ុន្តែកាចតែក្នុងថ្នាក់តាប៉ុន្តែកាចមែនកាចក្នុងថ្នាក់សក្កិខ្ញុំវាយដែរក្នុងថ្នាក់កាលនោះមិនកាចតែមាត់ទេណាវាយដោយចិត្តអីទៅទោសៈក្នុងឯងចង់ឲ្យសិស្សល្អអីបាទប៉ុន្តែពេលខ្លះខ្ញុំគិតថាវាមិនមែនសិតទៅទោសៈទេព្រោះមានពេលខ្លះខ្ញុំអត់ចង់ធ្វើផងអត់ចេះប៉ុន្តែដោយសារមិនគោរពគោលការណ៍ហ្នឹងគោលការណ៍ហ្នឹងវាយបាទប៉ុន្តែដោយច្រើនក៏ឃើញថាដោយតោសៈដែរតែមានពេលខ្លះក៏មិនមែនដោយតោសៈដែរមានរឿងមួយដែលព្រះបរមលោកសម្ដែងថាការឲ្យអាជ្ញាដល់បុគ្គលដែលគួរឲ្យអាជ្ញាអត់បាទតាំងសាសនានោះគឺជាការព្រៀនបដៅមិនមែនជាអាឃាតទេព្រះអង្គក៏ធ្លាប់ជាគ្រូដែលដាក់តនកម្មវ័យសិស្សដែរកូនស្ដាច់ហ្នឹងហើយប៉ុន្តែខណៈចិត្តយើងវាងាយណាភាកច្រើនដូចម៉ែវ័យកូនខ្ញុំឃើញភាកច្រើនដល់ខឹងមិនវ័យអញ្ចឹងយើងមកមេរៀនយើងបន្តិចថាពាក្យទាំងអស់នេះបើសិនជាយើងលំបាកពិចារណាក្នុងពាក្យបាលីយើងពិចារណាជាសេចក្តីសម្រាយក៏បានដែរអញ្ចឹងណាហ្នឹងហើយហើយយើងពិចារណាម្ដងទាំងអស់ក៏បានឬក៏យើងយកម្ដង5ឬក៏ម្ដង10តាមការដែលយើងចាំបរិកម្មចុះឡើងបានអញ្ចឹងណា
ហ្នឹងហើយព្រោះម្ដងឲ្យទាំង30ជាងហ្នឹងខ្ញុំគិតថាមិនចាំទេហ្នឹងតែនឹកឃើញអីថាហ្នឹងទៅម៉ាម៉ាញ៉ែញ៉ៃរបស់យើងហ្នឹងណាបាទមិនបាច់ដាប់ដោយអីក៏បានប៉ុន្តែបើយើងអាចតាមរំដាប់ដោយបានកាន់តែល្អព្រោះវាបង្កើនសមាធិចិត្តចា៎អញ្ចឹងណាពួកនៅពេលណាចិត្តរបស់យើងផ្ដោតទៅលើសក់ហើយបន្តមករោមបន្តមកកញ្ចក់បន្តមកធ្មេញបន្តមកស្បែកពេលដែលសាមណេរបួសដំបូងលោកឲ្យពិចារណាតច្ចកម្មដ្ឋាននេះព្រះឧបជាឲ្យថាតាមកេសាអីថាតាមកេសាលោកសាក់ថាតាមទាំងអស់គេពេលបួសគេធ្វើអញ្ចឹងថាតាមកេសាលោមៀអ្នកខាតន្តាតាចោតាចោតន្តាអ្នកខាលោមៀកេសាកេសាលោមៀតាខាតន្តាតាចោតាចោតន្តាអ្នកខាអ្នកខាលោមៀកេសាឃើញនេះជាប្រកម្មដ្ឋានហៅថាអតច្ចបញ្ចកកម្មដ្ឋាននៅពេលណាដែលយើងពិចារណាទៅវាមានប្រយោជន៍ពីរមួយបើសិនជាមិនពិចារណាធៀបមិនល្អនឹងទេក៏យើងបដោតទៅលើពាក្យច្រាស់ត្រឡប់ច្រាស់ត្រឡប់អញ្ចឹងចិត្តយើងវាធ្វើការតែទៅលើរបស់នឹងវាអត់សូវគិតអីញញៃច្រើនយល់ទេចា៎ហ្នឹងយកទៅសាកល្បងអូខេចា៎ហ្នឹងហើយអញ្ចឹងយើងបញ្ចប់បន្តិចទៅអសេចក្តីនេះមានសេចក្តីប្រៀបធៀបដូចនេះកាយពាក្យតកាយកាយបើមែនតែនទៅគឺមហាពុទ្ធរូប4ហ្នឹងហើយក៏បីជ្រាបថាដូចទីដែលមានមាត់ទាំងពីរខាងអាការៈ32មានសក់ជាដើមក៏បីជ្រាបថាដូចធញ្ញជាតិច្រើនប្រភេទនេះលោកបញ្យលបន្ថែមណាដែលលាយចម្រុះគ្នាក្នុងទីព្រះយោគាវចរព្រះយោគាជាយោគាវចរនេះគឺអ្នកប្រព្រឹត្តធម៌យើងទាំងអស់គ្នានឹងឲ្យតែប្រព្រឹត្តធម៌ពិចារណាធម៌ដើម្បីចិញ្ចាទុកហៅថាប្រយោគាវចរក៏បីជ្រាបថាដូចបរោះមានភ្នែកល្អការប្រកបច្បាស់នៃអាការៈ32ដល់ប្រយោគាវចរក៏បីជ្រាបថាដូចវេលាដែលធញ្ញជាតិច្រើនប្រភេទប្រកបដល់បរោះនោះដែលស្រាយទៅនោះហើយពិនិត្យមើលដូច្នោះនឹងហើយអញ្ចឹងនៅពេលណាដែលយើងពិចារណាមើលអាការៈ32ហ្នឹងដូចជាបរោះដែលបើកទីនឹងមើលថាមានក្របធញ្ញជាតិអីខ្លះមានស្រូវខ្សាយស្រូវក្រហមស្រូវអីទាំងអស់ហ្នឹងណាបាទបាត់ថាអិតិអច្ឆតង្វាសេចក្តីថាព្រះយោគេវិចរឈ្មោះថាពិចារណាឃើញកាយក្នុងកាយរបស់ខ្លួនឬក្នុងកាយរបស់អ្នកដទៃគឺក្នុងកាយរបស់ខ្លួនតាមកាលដ៏សមគួរឬក្នុងកាយរបស់អ្នកដទៃតាមកាលដ៏សមដ៏សមគួរដូច្នេះវាមិនមែន24ម៉ោងហ្នឹងយើងពិចារណាវារហូតទេមែនទេព្រោះចិត្តយើងវារវល់នឹងរឿងផ្សេងទៀតតែហៅថាឥឡូវកំពុងរាប់លុយកំពុងរាប់លុយអាឡៃកេសាឡូមីរាប់មិនត្រូវទេមែនទេហ្នឹងហើយអញ្ចឹងហើយបានជាកន្លែងហ្នឹងលោកថាដ៏សមគួរគួរពិចារណាក្នុងកាយអ្នកដតីហ្នឹងក៏ក្នុងការដ៏សមគួរដែរមិនចេះតែចាណាប៉ុន្តែពិចារណាហ្នឹងគឺដោយមហាកុសលដែលឃើញថានៅក្នុងអ្នកដតីហ្នឹងក៏មានតែរបស់ប៉ុណ្្នឹងឯងដែលយើងចេះតែច្នែនចេះតែខឹងហ្នឹងមកពីចេះតែឃើញគេបាននេះបាននោះឬក៏ឃើញគេអញ្ចឹងគេអញ្ចឹង
ប៉ុន្តែបើមើលទៅវាស្មើតែក្នុងយើងហ្នឹងកាលណាឃើញស្មើគ្នាចំណែនគ្នានេះអត់ទេអត់មានចំណែនគ្នាទេតែចិត្តយើងនេះខូចហ្នឹងហើយហើយចំណែនហ្នឹងមិនចេះចំណែនមួយមនុស្សឲ្យណាឆ្ងាយទេចំណែនតែមនុស្សចិត្តចិត្តហ្នឹងមនុស្សស្គាល់ហ្នឹងឯងមែនទេចាហ្នឹងហើយហើយមកពិភពលោកមនុស្សជាង7000លានអ្នកយើងអត់ដើរទៅចំណែនមួយគេទេអត់ដើរទៅចំណែនមកអាហ្វ្រិកណាមួយហើយបើចំណែនហ្នឹងចំណែននឹងខ្មែរហ្នឹងទៀតហើយខ្មែរហ្នឹងមិនមែនខ្មែរនោះឆ្ងាយតែខ្មែរស្គាល់គ្នាហ្នឹងតែមកមែនទេចាហ្នឹងហ្នឹងហ្នឹងអញ្ចឹងបើយើងរៀនទៅដោះចិត្តនឹងចេញចិត្តចំណែនមិនមែនចិត្តឆ្លាតទេចិត្តចំណែនគឺជាចិត្តល្ងងហ្នឹងហើយព្រោះបើយើងនិយាយពីហេតុផលកម្មផលហើយរបស់ក្នុងលោកនេះគ្មានជាកម្មសិទ្ធិរបស់នរណាដាច់មុខទេលុយយ៉ាយើងថាលុយរបស់យើងមានមែនអត់ប្រកាសថានៅមួយយើងរហូតទេមែនទេអាហ្នឹងពេលវាមកសម្ចតមួយយើងមួយរយៈពេលសិនអញ្ចឹងទៅណាឥឡូវមួយខែធ្វើការបានមិនមកបោះអញបានផ្លេតអញ្ចឹងទៅបន្តិចទៅទឹកភ្លើងម្ហូបទៅហ่ะមហាសទ្ធិក៏គ្មានយកលុយមកពិភពលោកមកទុកជាខ្លួនឯងបានដែរមានតែលេខហ្នឹងហ่ะជួនកាលថាមិនលៀនមិនលៀននឹងមានលេខទេហ្នឹងហ่ะលោក4ហ្នឹងវាគេដីទឹកភ្លើងខ្យល់ហ្នឹងហើយធាតុដីធាតុទឹកធាតុភ្លើងធាតុខ្យល់ហ្នឹងហើយមហាភូតរូប4ប៉ុន្តែតែយើងយល់បន្ថែមទៀតពាក្យថាដីមែនទែនដីដែលជាមហាភូតរូបមិនដូចដីយើងដើរហ្នឹងទេណាស្អីធាតុរឹងរឹងទាំងអស់ហៅថាធាតុដីសំបីតនៅក្នុងដែកក៏ធាតុដីស្អីរឹងរឹងរឹងទុនណាភាពរឹងទុនហៅថាបតវៃធាតុដែលយើងប៉ះបានអោភ្លើងដែលជាមហាភូតរូបមែនតើហ្នឹងមិនភ្លើងឆេះយើងឃើញហ្នឹងឯងគឺធាតុក្តៅស្អីដែលក្តៅក្តៅតិចតិចអាហ្នឹងហៅថាធាតុភ្លើងដូចសាក់សពដូចម្សិលមិញខ្ញុំទៅចូលរួមសពបាសក់បិណ្ឌឡាត់ហ្នឹងខ្ញុំស្ទាបមុខគាត់ស្ទាបដៃគាត់ទៅតិចស្រឹបហ្នឹងណាធាតុភ្លើងហ្នឹងធាតុភ្លើងតួតិចហ្នឹងក៏ភ្លើងតួក្តៅក៏ភ្លើងភ្លើងមានលក្ខណៈពីរគឺក្តៅឬក៏តិចហ្នឹងឯងហើយធាតុខ្យល់គឺធាតុកម្រើកដូចថាយើងតឹងបត់ជើងយូរតឹងក្នុងក្បាលតឹងក្នុងពោះឬក៏ញ័រលះហ្នឹងធាតុខ្យល់បាទមិនមែនខ្យល់បក់ហ្នឹងទេដល់ខ្យល់បក់ហ្នឹងយើងហៅថាសកសម្ភារៈវាយោខ្យល់បក់ឡើងលើចុះក្រោមបក់ខាងក្រៅហ្នឹងសកសម្ភារៈតេជោដូចភ្លើងចក្រានភ្លើងចគៀងអាហ្នឹងភ្លើងសន្តមត់ហ្នឹងហើយប៉ុន្តែនៅក្នុងខ្លួនយើងដែលធាតុភ្លើងដែរមានអណ្ដាតភ្លើងមកពីណាគឺយកតែធាតុក្តៅតិចហ្នឹងឯងហៅថាធាតុភ្លើងហ្នឹងតឹងរងតឹងរឹងកម្រើកញ័រតឹងកម្រើកញ័រហ្នឹងធាតុខ្យល់អញ្ចឹងហើយបាទអញ្ចឹងធាតុភ្លើងហ្នឹងដែលវាជួយរំលាយអាហារយើងហ្នឹងហ្នឹងធាតុជួយរំលាយអាហារអាហ្នឹងក៏សសម្ភារៈវាយោដែរហៅថាបាចកតេជោបើយើងហៅតាមពេទ្យថាជាតិអាស៊ីតធាតុទឹកណានៅធាតុទឹកមួយទៀតយើងរាល់ថ្ងៃយើងស្គាល់តែទឹកផឹកទឹកងូតទឹកទន្លេទឹកបឹងអាហ្នឹងទឹកសន្តមត់ប៉ុន្តែទឹកមែនទែនមានលក្ខណៈរាវឬក៏កកខន់យើងចាប់អត់បានទេយើងប៉ល់អត់បានទេស្អីដែលធ្វើឲ្យពោះនៅក្នុងវត្ថុមួយមួយសើមានដីទឹកភ្លើងខ្យល់អញ្ចឹងយើងដូចនៅក្នុងវត្ថុមួយនេះយករហូតទឹកឃើញទឹកដែលយើងសន្តមត់ហូរឃើញអត់ទេតែនៅក្នុងហ្នឹងបើអត់មានធាតុទឹកទេវានឹងខ្ចាយចេញពីគ្នាទាំងអស់ធាតុទឹកមាន
មានតួនាទីធ្វើឲ្យរូបធាតុហ្នឹងខំចូលគ្នាអញ្ចឹងណានៅក្នុងវត្ថុធាតុណាដែលមានលំហូររាវកាន់តែច្រើនវានឹងទន់វានឹងរាវនៅពេលណាដែលទឹកនឹងកាន់តែតិចកាន់តែខាស់កាន់តែខំចូលគ្នាកាន់តែរឹងចូលខ្លួនយើងធាតុទឹកហ្នឹងអីគេធាតុទឹកគឺធាតុរាវរាវឈាមស្លេះនឹងឲ្យដូចដែលធ្វើឲ្យហូរកើតនៅក្នុងឈាមរបស់យើងបើសិនជាធាតុរាវនឹងអស់វាកកឃើញរឹងហ៎នៅពេលដែលឈាមកកហូរឡើងកើតហ៎គឺមកពីអស់ធាតុរាវហ្នឹងហើយអញ្ចឹងទឹកគឺធាតុរាវមិនមែនតួឈាមហ្នឹងហ៎មានទឹកឈាមហ្នឹងហ៎គឺធាតុរាវកាលណាធ្វើឲ្យវាហូរកើតអានឹងមានន័យថាធាតុទឹកវាធ្វើឲ្យហូរនៅពេលដែលខាស់ទឹកវាកកតាមថាឈាមនឹងវាអស់ជាតិទឹកទៅវាកកបាទកកទៅអានឹងគេហៅថាបតវ័យហ៎ទៀតអឹមពេលដែលវាកកនឹងក៏នៅតែមានធាតុទឹកដែរតែទឹកវាតិចគ្មានវត្ថុរូបធម៌ណាមួយដែលគ្មានធាតុទឹកឯងគ្មានវត្ថុធាតុណាមួយដែលអត់មានធាតុដីគ្មានវត្ថុធាតុណាមួយដែលអត់ធាតុភ្លើងគ្មានវត្ថុណាមួយដែលអត់ធាតុខ្យល់ឯងអញ្ចឹងបានហៅថាមហាភូតរូប4គឺវាតែងតែនៅជាមួយគ្នាជានិចនៅក្នុងស្អីក៏ដោយគឺតែតែមានមហាភូតរូបមួយអញ្ចឹងដូចអមថាបេះដូងថ្លើមអីហ្នឹងសិតតែធាតុ4ទាំងអស់បាទសំបីទឹកមតណក់យើងមើលភ្នែកយើងឃើញថាវាជាទឹកតែក្នុងទឹកមួយដំណក់ក៏មានធាតុ4ក្នុងហ្នឹងដែរដីទឹកភ្លើងខ្យល់នៅក្នុងហ្នឹងទាំងអស់បាទចិត្តឈាមលោកគ្រូចាត់ទុកថាជាធាតុរាវដែរអឺយើងចាត់ដោយសន្និមត់លោហិតាំងឈាមហ្នឹងជាអបោជាធាតុទឹកបាទជាធាតុទឹកប៉ុន្តែជាលក្ខណៈអបោដែលជាសកសម្ភារៈទេហ្នឹងហើយប៉ុន្តែបើនិយាយពីក្របឈាមដែលវាកកចូលគ្នាហ្នឹងនៅក្នុងលំហឈាមហ្នឹងក៏វាមានដីភ្លើងខ្យល់ក្នុងហ្នឹងគ្រាន់តែក្នុងឈាមមានធាតុរាវច្រើនមានធាតុទឹកច្រើនចាអញ្ចឹងមកវាហូរហ្នឹងអញ្ចឹងនៅក្នុងធាតុណាដែលហូរបានមានន័យថាក្នុងធាតុទាំង4ហ្នឹងធាតុទឹកច្រើនជាងគេចាបានធ្វើឲ្យរបស់ហ្នឹងហូរចាហ្នឹងតែបើធាតុទឹកកាន់តែតិចធ្វើឲ្យកកធ្វើឲ្យខាស់ធ្វើឲ្យរឹងចានៅក្នុងអរិយសច្ចៈនេះអ្នកចូលថ្មីរៀងពិបាកគិតបន្តិចប៉ុន្តែមើលវីដេអូមុនខ្ញុំបញ្យល់ច្រើនហើយហ្នឹងហើយក្នុងបដិគលមនសិការៈបពៈនេះមានអរិយសច្ចៈប្រព្រឹត្តទៅដូចនេះអរិយសច្ចៈគឺសម្ដៅសច្ចៈដ៏ពិតប្រាកដមានទុក្ខសច្ចៈសមុទយសច្ចៈនិរោធសច្ចៈនិងមគ្គសច្ចៈហ្នឹងហើយសតិដែលកំណត់ដឹងអាការៈ32គឺជាទុក្ខសច្ចៈតណ្ហាពីមុនមកដែលញ៉ាំងឲ្យសតិប្រកបហ្នឹងគឺជាសមុទយសច្ចៈការមិនប្រព្រឹត្តទៅនៃសតិនិងតណ្ហាទាំងពីរនោះជានិរោធសច្ចៈហើយអរិយមគ្គប្រការដូចដែលពោលមកខាងលើមេរៀនមុនហ្នឹងគឺជាមគ្គសច្ចៈហ្នឹងហើយដូចគ្នាទេដូចមេរៀនមុនណាឡើយនេះ